ម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ការវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាស្វាគមន៍ប្រិយមិត្តផាត្រិកលីថៃឡេងបាទដូរ៉ាបុនរិតសែមថូនីហុកយុវជនសឿសុជាម៉ាឡៃកូនតូចខ្មែរយុវជនស្នេហាជាតិនៅណារិតរីឆាតនិងប្រិយមិត្តជាច្រើនរូបដតីទៀតអរុណណោតីវុធីអញ្ចឹងខ្ញុំសូមណែនាំរបៀបរយៈជជែកថ្ងៃនេះដូចតទៅទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងប្រធានបទថ្ងៃនេះមាន3សំខាន់បាទទី1គឺមុននឹងឈានចូលទៅដល់ប្រធានបទខ្ញុំសូមប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតវីដេអូសូនារ៉ាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះហ៊ុនសែនចប់ដោយសារតែការយល់ដឹងអានេះគឺជាការតស៊ូមតិបែបអហិង្សានិងបែបចំណេះដឹងដែលមើលឃើញធ្លុះនៅភាពទុច្ចរិតលោកជាតិបាត់បង់បូរណភាពទឹកដីតាមរយៈលោកក្បាលកាត់ទឹកដីពុះលោកឲ្យបរទេសដូចជានៅក្រុងកំពង់សោមពុះលោកព្រៃពុះលោករ៉ែពុះលោកភ្នំអានេះគឺជាមេដឹកនាំមួយដែលយើងមើលឃើញយ៉ាងច្បាស់ថាគឺជាមេដឹកនាំដែលយកប្រទេសកម្ពុជាធ្វើជានំពុះរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរអញ្ចឹងដើម្បីឲ្យប្រជាជនកម្ពុជាយល់កាន់តែច្បាស់ឲ្យមើលឃើញថាមិនមែនជាការអភិវឌ្ឍគឺជាការពុះទឹកដីលុបទៅឲ្យឈ្មួញនិងទៅឲ្យចិនឬក៏វិនិយោគទុនក្រោមផ្លាកសម្បត្តិនិងសេដ្ឋកិច្ចនោះផ្ទាល់តែប្រជាជនមានការយល់ដឹងមានចំណេះដឹងហើយដូច្នេះគឺជាខ្លឹមសារខ្ញុំឆ្លើយនៅចំណុចនេះដោយសារតែមានប្រិយមិត្តមួយចំនួនគាត់បានផ្ញើសារមកសួរខ្ញុំថាលោកគ្រូអត់យល់ទេហើយលោកគ្រូហេតុអ្វីបានជានិយាយថាការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនឹងខ្ញុំក៏ឆ្លើយតាមបែបហ្នឹងហើយខ្ញុំក៏លើកឧទាហរណ៍បញ្ជាក់យ៉ាងច្បាស់មួយថាយើងមានឃើញនៅក្នុងទីក្រុងភ្នំពេញគណៈបកប្រជាជនមិនឈ្នះគណៈបកសង្គ្រោះជាតិទេគឺចាញ់ដាច់ចិត្តពាក់កណ្ដាលលើកលែងតែយួនដែលមានសិទ្ធិបោះឆ្នោតនៅក្នុងក្រុងភ្នំពេញតែប៉ុណ្ណោះដែលបោះឆ្នោតឲ្យគណៈបកប្រជាជនឲ្យតែខ្មែរយើងអាចនិយាយថា80ទៅ90%ក្នុងក្រុងភ្នំពេញគឺបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិដាក់សំណួរថាហេតុអ្វីការយល់ដឹងទីក្រុងគឺជាមណ្ឌលនៃព័ត៌មានសេដ្ឋកិច្ចពាណិជ្ជកម្មបញ្ញវន្តជាចំណុចដែលហ៊ុនសែនមិនអាចលាក់បាំងនៅក្នុងទីប្រជុំជនបានហើយដូច្នេះបានជាគណៈបកប្រជាជនតែងតែចាញ់ឆ្នោតនៅគ្រប់តំបន់ដែលមាននិស្សិតបញ្ញវន្តពាណិជ្ជកម្មសេដ្ឋកិច្ចនិងមានតំណែងព័ត៌មានគ្រប់គ្រាន់ទាំងអស់ហើយដូច្នេះខ្ញុំឆ្លើយទៅប្រិយមិត្តមួយរូបដែលថាហេតុអីបានជាការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនឹងនេះគឺជាចម្លើយស្ដាប់សូនារាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តប្រធានបទទី1គឺមានចំណងជើងថារោគសញ្ញាហ៊ុនសែនអាសន្នតើអ្វីដែលជារោគសញ្ញាបញ្ជាក់ថាហ៊ុនសែនអាសន្នខ្ញុំនឹងបកស្រាយនៅក្នុងរបៀបរយៈទី2
ហើយនៅក្នុងនោះខ្ញុំបានដាក់សំណួរមួយដ៏សំខាន់រវាងប្រជាប្រិយភាពសខេងនិងប្រជាប្រិយភាពហ៊ុនសែនដែលយោងទៅតាមបណ្ដាញសង្គម Facebook មួយចំនួនសរសេរថាប្រជាប្រិយភាពសខេងមាន 70% ហើយប្រជាប្រិយភាពហ៊ុនសែនមានតែ 30% តែប៉ុណ្ណោះចាញ់សខេងតើវាជាការពិតដែរឬទេចំណុចទី2ខ្ញុំបញ្ជាក់ការពិតនៅក្នុងការដែលសខេងនិងគៀវកញ្ញរិទ្ធបក់ដៃហៅវិទ្យុអាស៊ីសេរីឲ្យចូលមកដឹកនៅក្នុងប្រទេសកម្ពុជាថ្ងៃនេះគឺយើងនឹងនិយាយអំពីការពិតនឹងចំណុចទី3និយាយអំពីសុខអេសាននិងក្រមអត្រឹមត្រូវបើយុទ្ធនាការកំចាត់សំរងស៊ីដោយជាចំហគេហៅថាបើយុទ្ធនាការកំចាត់សំរងស៊ីជាចំហតែម្ដងអញ្ចឹងត្រង់នេះមកប្រធានបទថ្ងៃនេះមាន3សំខាន់សំខាន់ដែលមានប្រតិក្រឡាគ្នានឹងឯងប៉ុន្តែមុននឹងឈានចូលទៅដល់ប្រធានបទប្រិយមិត្តមានរឿងអស់សំណោច2ព្រៃជំនិតស្ដាប់ទៅគួរឲ្យខឹងប៉ុន្តែវាគួរឲ្យខឹងមែនណាយុទ្ធជនសន្តិភាពនឹងតាំងទីប៉ុន្តែវាក៏បង្កប់នៅភាពអស់សំណោចណាស់ដែររឿងទី1រឿងអភិបាលក្រុងកំពង់សោមរឿងច្បាយខេតព្រះសីហនុស្ដាប់ហ៊ុនសែនកើតរោគចិត្តបានស្នើទី1សុំឲ្យអង្គញាម្នាក់សញ្ញាហ៊ុនសែនឈប់លុបសមុទ្រតើអ្វីដែលជារោគសញ្ញាតើរឿងនេះវាគួរឲ្យអស់សំណោចត្រង់ណាប្រិយមិត្តអាចស្ដាប់ទៅជាពិសេសបងប្អូន CPP គាត់ថាទេអានេះវាឈួតទៅគេធ្វើល្អគេសុំឲ្យអង្គញាណាទីសែងកុំលុបសមុទ្រក៏វាថាអាអង្គញាលុបសមុទ្រក៏វាថាអគេសុំឲ្យអង្គញាកាយវិញក៏វាថាមរតនៈនេះអញ្ចឹងយើងអស់សំណោចត្រង់ណាអស់សំណោចត្រង់ពាក្យស្នើសុំចំណុចទី2អស់សំណោចត្រង់ពាក្យស្នើសុំខ្ញុំមិនបានចឹងឥឡូវយើងសួរមើលតើការលុបសមុទ្រហ្នឹងវាស្របច្បាប់ឬខុសច្បាប់តើការលុបសមុទ្រហ្នឹងជាអំណោយមែនបើវាជាអំណោយអាហ្នឹងបានស្នើសុំបច្ចុប្បន្នបើវាខុសច្បាប់វាខុសច្បាប់ត្រូវតែស្នើសុំទេសាលាខេត្តក្រែងមានមន្ទីរសាធារណៈការដឹកជញ្ជូនណែចវៃខេត្តក្រែងបញ្ជាកម្លាំងប៉ូលីសហេបានណែចវៃខេត្តក្រែងបញ្ជាកម្លាំងប៉ៃអឹមបានបើកន្លែងណាខុសច្បាប់បញ្ជាកម្លាំងទៅកាយចេញរឿងអីត្រូវស្នើសុំអានឹងបើមិនជឿទៅសួរសម្ដេចតាជូមបើមិនគាត់ឆ្លើយនេះខ្ញុំអេបើសិនជាការលុបដីហ្នឹងណាមិនមែនជាក្រមមានហ៊ុនសែននៅពីក្រោយខ្នងហើយវាស្របទៅនឹងឆន្ទៈហ៊ុនសែនអានោះហ៊ុនសែនឆ្លើយដូចខ្ញុំចឹងគេថាឲ្យតែឯងធ្វើច្បាយខេតហ្នឹងមានន័យថាតែឯងបញ្ជាកម្លាំងបានឥឡូវខ្ញុំសួរមើលបើគេបិទបើសុកសុកឈើមែនទេបើសុកសុកហ្នឹងគេយកដើមឈើមកពាំងផ្លូវអង្គញាម្នាក់យកដើមឈើពាំងផ្លូវឥឡូវយើងធ្វើម៉េចក្នុងនាមជាច្បាយខេតពាំងកណ្ដាលផ្លូវកណ្ដាលទីក្រុងតើយើងត្រូវស្នើសុំឲ្យគេយកដើមឈើបាំងផ្លូវនឹងចេញអត់ទេយើងមានតែមន្ទីរសាធារណការយើងបញ្ជាបានសិតតែមានឡានសិតតែមានអេស្កាឡាទ័រទៅកេវចេញឲ្យរកមុខអ្នកណាដែលយកឈើនឹងមកដាក់ឲ្យផ្ដំទាទុះតាមច្បាប់បើអ្នកណាលុបសមុទ្រអត់មានទៅស្នើទេត្រូវបញ្ជាកម្លាំងទៅកាយចេញឲ្យកាយចេញភ្លាមបើមិនកាយយើងកាយខ្លួនយើងបានវាត្រូវធ្វើចឹងធ្វើម៉េច
បើគាត់យើងច្វាយខែតបើមិនកាយគឺយើងកាយខ្លួនយើងហើយចាប់កាយវិញអ្នកដែលប្រព្រឹត្តខុសច្បាប់បញ្ជូនទៅតុលាការទស្សនាទៅអង្គការមិនស្នើសុំអញ្ចឹងមានន័យថាការលុបនឹងជាអំណោយអត់មានស្នើសុំទេមែនទេត្រូវដាក់សំណួរតើការលុបនឹងខុសឬក៏ត្រូវបើថាត្រូវអានឹងគឺក្បត់ជាតិលុបទឹកដីឲ្យចិនបើវាជាអំណោយទឹកដីប្រជាជនឲ្យទៅឈ្មោះឯកជនហេតុបានថាអញ្ចឹងសមុទ្រនឹងស្មានទៅឪពុកម្ដាយដូនតាជីដូនជីតាច្វាយខេតនឹងបង្កើតចេញពីពោះម៉ែមកអាសមុទ្រនឹងគឺជាសម្បត្តិធម្មជាតិរបស់ប្រជាជនកម្ពុជាជាង15លាននាក់មិនមែនជាសម្បត្តិរបស់ច្វាយខេតទេអានឹងនិយាយច្បាស់ចេះហើយបើថាខុសច្បាប់អត់មិនគួរស្នើសុំអញ្ចឹងបើនិយាយអញ្ចឹងស្នើសុំឲ្យមេចៅចូលគុកស្នើសុំណែចៅប្លន់កបោកចៅឆក់ចៅប្លន់ប្រដាប់អាវុធនានាណាដែលរស់នៅក្នុងទីក្រុងសៀមរាបរស់នៅក្នុងទីក្រុងកំពង់សោមអស់ស្នើសុំឈប់ឲ្យប្លន់ហើយស្នើសុំឲ្យដើរប្រគល់ខ្លួនមកឲ្យតឡាការនិងស្នើសុំឲ្យចូលគុកឈួតមានហ៊ុនសែននៅពីក្រោយឈួតជាគ្នាទេបាទហើយអានឹងហើយដែលខ្ញុំថាវារឿងគួរឲ្យអស់សំណោចគេថាឲ្យអ្នកឯងធ្វើច្បាយខេតហ្នឹងអស់សំណោចទី1ថាអ្នកឯងប្រិយមិត្តសបោរឿងឥឡូវខ្ញុំសួរឲ្យតែអំណាចស្ថិតនៅលើបទបញ្ជាវាអត់ស្ថិតនៅលើបាត់គេយកដើមឈើមកវាអត់ទៅរួចទេហេតុអីបទបញ្ជាគេប្រើក្នុងសង្គ្រាមក្នុងនាមជាច្បាយខេតហើយបទបញ្ជាវាមានរយៈពេលខ្លីឧទាហរណ៍មេបញ្ជាថាប្រយុទ្ធមេបញ្ជាការច្បាំងគ្នាមក10ប្រយុទ្ធចប់ទៅស្អែកឡើងមានមានន័យថាម៉ោង10ជាងដកភ្លើងបាញ់រាល់ថ្ងៃណានេះអត់មានបើច្បាប់គឺអនុវត្តរហូតលើកលែងតែច្បាប់ថ្មីចូលជាធរមានបានតែច្បាប់ចាស់នឹងវារលាយប៉ុន្តែបើបទបញ្ជាមានប្រសិទ្ធភាពតែកំពុងប្រតិបត្តិការទេបើថាហ៊ុនសែនឡើងទៅដែលខ្ញុំថាហ៊ុនសែនបត់កតោបមត់កតោបបងប្អូនមត់កតោបនឹងគឺវាស្អុយវារហែកវាអត់ន័យគាត់នឹងគេជូតគូតឲ្យយករបស់ចោលបោះចូលធុងសំរាមអានោះមាត់កតោបជាគ្នាហ្មងមិនបានថាចិត្តហើយយើងបើហ៊ុនសែនបញ្ជានៅកោះកុងឥឡូវយើងសួរមើលបើសិនជាច្បាប់អានោះវាអនុវត្តជាអចិន្ត្រៃយ៍មិនទៅបត់បញ្ជាបើហ៊ុនសែនថាវ៉ោកនិយាយឲ្យចប់ហើយទៅដល់ផ្ទះចប់អត់មិនត្រឹមតែប៉ុណ្្នឹងទេយកអីទៅពាត់លបងថែមទៀតសមុទ្រលុបមិនមែនប៉ុណ្្នឹងទេបងប្អូនទៅស្រាវជ្រាវមើលអាចលឹះនឹងផងបើអ្នកនឹងលុបខុសច្បាប់ត្រូវតែបញ្ជាកម្លាំងឲ្យទៅដកមកវិញមិនចឹងមហាខ្វាន់បាទរឿងអស់សំណោចទី2គឺរឿងបងប្អូនណា 2RK គឺរឿងក្រុមអត្រឹមត្រូវដែលបើកយុទ្ធនាការកំតិចកំចាត់ទាត់សំរាំងស៊ីខ្ញុំមិនទៅទូមនុស្សអីទេខ្ញុំគ្រាន់តែលើករឿងមួយកាលខ្ញុំនៅពីតូចមែនរឿងហ្នឹងឲ្យសួរបងប្អូនធ្លាប់ខ្ញុំបេះស្វាយហូបអត់បានស្វាយទុំហើយខ្ញុំគប់ក៏មិនដល់ពូម្នាក់នៅភូមិខ្ញុំហ្នឹងគាត់មានស្វាយ2ខ្ញុំចង់សុំគាត់មួយគាត់សួរថាធម្មតាស្រុកនៅជននេះណាអ្នកភាសាអ្នកភូមិខ្ញុំក្មេងអាយុ6 7ឆ្នាំគេហៅឯងអញហើយសុំទោះមិនមែនពាក្យអសរោះទេគាត់ថាម៉ែឯងធ្លាប់ស៊ីអត់ចឹងខ្ញុំក៏និយាយប្រាប់គាត់ថាអត់ធ្លាប់និយាយចឹងគោលំណងដើម្បីចង់ឲ្យគាត់ឲ្យស្វាយណាទេវបុត្រមកស្រស់ដល់គាត់ថាបើមិនធ្លាប់អីយកទៅអីហ៎ណែនាំធ្លាប់ទេកុំស៊ីអីដល់យើងប្រែចម្លើយយើងប្រែចម្លើយយើងថាធ្លាប់ហេបើធ្លាប់ហើយស៊ីទៅអីអាយើងថាធ្លាប់ស៊ីគាត់ថាអើកុំស៊ីចឹងនាំធ្លាប់ទេ
មិនដែលបានស៊ីផងដល់យើងថាអេធ្លាប់ស៊ីហើយបានយើងនិយាយស៊ីស៊ីក្មេងក្មេងបន្តួចគាត់ថាអើមិនធ្លាប់ស៊ីហើយស៊ីទៅអីអាយើងឆ្លោយយ៉ាងម៉េចចឹងណាក៏វាអវិជ្ជមានដែរខ្ញុំចង់ប្រាប់ប្រិយមិត្តថាអញ្ចឹងបងប្អូនអាត្រឹមត្រូវហ្នឹងណាសំរៀងស៊ីធ្វើអីក៏អវិជ្ជមានដែរមែនហ្នឹងបាទតុស៊ីសបុតនឹងកូននេះថាសំរៀងស៊ីធ្វើអីក៏អវិជ្ជមានដែរហើយចឹងបើដឹងថាសំរៀងស៊ីធ្វើអីក៏វិជ្ជមានដែរហ្នឹងតារារុចសិនចាំលោកគ្រូសនតារាលើកយករឿងហ្នឹងមកនិយាយទៅអីលោកគ្រូសនតារាលើកយករឿងហ្នឹងមកនិយាយចង់ប្រាប់ថាកុំទៅខ្វល់ហើយវានិយាយនិយាយទៅអាមិនបើតាចឹងឥឡូវបើយើងថាហើយចង់ស៊ីស្វាយនឹងអត់ចង់ហើយធ្លាប់ស៊ីអត់ធ្លាប់ហើយបើធ្លាប់ហើយស៊ីទៅអីខ្ញុំមកធ្លាប់ផងណាបើធ្លាប់ស៊ីនោះធ្លាប់ឯងថាអាមិនក៏វាថាចឹងដែរឥឡូវខ្ញុំមើលរឿងអាត្រឹមត្រូវរឿងមួយសុយត្រីរឿងហ្នឹងយើងកុំទៅបញ្យលហើយកុំទៅតតាំងបើនេះបើសម្រាប់ឋានៈដឹកនាំសង្គ្រោះជាតិបាច់ទៅប៉ះជាមួយទេពួកពួកហ្នឹងលិមុខតាប៉ះទៅយកហាត់ស្អុយហ៎ប៉ុន្តែខ្ញុំស្នើអានេះបាទស្នើព្រោះអាហ្នឹងមិនខុសច្បាប់ទេឲ្យបងប្អូនអ្នកគ្រប់ត្រួតបើឃើញក្បាលពួកអាត្រឹមត្រូវហើបយើងដោះស្បែកជើងវាយពុកបណ្ដោយបាច់និយាយច្រើនកុំទៅបញ្យលកុំទៅសោតកំណាប្រឹងទ្រុសស្ដីណាទៅបញ្យលពួកនេះគ្មានថ្ងៃយល់ទេពួកនេះគ្មានថ្ងៃយល់ពួកនេះណាមិនត្រឹមតែមិនយល់នៅអ្វីដែលយើងនិយាយទេថែមទាំងមកព្យាយាមឲ្យយើងទៅហាត់អាចពួកវាទៅទៀតហើយយើងបញ្យលស្ញះទេអញ្ចឹងបើបងប្អូនច្បាស់លើកម្មសិក្ខាសំរងស៊ីតែមួយយើងច្បាស់តែប៉ុណ្ណឹងកម្មសិក្ខាសំរងស៊ីតែមួយហ៊ុនសែនចាញ់បើយើងចង់ឈ្នះហ៊ុនសែនណាឲ្យតែឃើញក្រុមអត្រឹមត្រូវមកគឺយើងទាញស្បែកជើងពាកសម្ដីទេអានេះខ្ញុំឧបមាមែនទេវាមិនទៅគប់ពីណាវាយ Facebook ក៏ទាញស្បែកជើងមកជូតអាចគោដាក់ពុកមកទៀតដាក់ទៀតពុកមកទៀតដាក់ទៀតពុកក៏ទៅដាក់ទៅណាមិនទៅនិយាយទេកុំទៅបញ្យលនេះណាទៅបញ្យលក្រុមអត្រឹមត្រូវអត់មានទេរឿងដែលអស់សំណោចនេះឥឡូវយើងគិតមើលមែនទេបើសំរៀងស៊ីមែនទេសំរៀងស៊ីប្រឆាំងទៅនឹងច្បាប់113នេះអាមែនទេកូននាកនឹងសុយត្រីរបស់ហ៊ុនសែននឹងដោយសារតែច្បាប់នឹងច្បាប់បំបែកបំបាក់ក្រុមអាត្រឹមត្រូវគេទៅគាំទ្រអាច្បាប់នឹងដោយគេលើកហេតុផលផ្សេងផ្សេងមានអឺរ៉ុបមានអីណាហើយគេចង់បញ្ជាក់ថាច្បាប់នឹងវាល្អបន្ធូរស្ថានភាពហើយសំរងស៊ីធ្វើខុសថ្កោលទោសសំរងស៊ីដែលនិយាយថានរណាដែលដាក់ពាក្យសុំហ៊ុនសែនតែខ្លួនឯងហ្នឹងហ៊ុនសែនបកដៃដូចបោះស្រូវឲ្យមន់ចឹកហើយនៅមិនយល់ទៅហ៊ុនសែនមើលងាយខ្លួនឯងជាមន់ចឹកស្រូវទៅទៀតសំរងស៊ីអ្នកលើកកម្ពស់យើងទាំងអស់គ្នាថាកុំឲ្យថោកទៀតរឿងអីសិតមានពីកំណើតទៅសុំពីហ៊ុនសែនឥឡូវយើងមើលសំរងស៊ីលើកកម្ពស់បងប្អូនណាហើយបងប្អូនមួយចំនួនមិនក៏ទៅត្រូវថោកទៀតទៅសុំសិតពីហ៊ុនសែនវាយើងវាថោកទៀតសំរងស៊ីការពារសេចក្តីថ្លៃថ្នូររបស់យើងនឹងឯងដល់តែពេលអញ្ចឹងប្រឆាំងនេះហាប្រឆាំងដល់តែពេលជំទាស់អារឿងហ្នឹងទៅមានព័ត៌មានក្រុមអត្រឹមត្រូវមួយចំនួនគេថាហេសំរងស៊ីគឺណែឮថាបែកធ្លាយហើយទៅយកសម្ដីពីណាយកមកនិយាយទេយកសម្ដីសុកឯសានបងប្អូនបើយើងជាគណៈបកសង្គ្រោះជាតិកុំយងសម្ដីសុកឯសានមកធ្វើជាព័ត៌មានកុំដើរតួធ្វើជាអ្នកនាំពាក្យគណៈបកប្រជាជនបើសុកឯសាន
ជាងវុនថាហើយយើងទៅយកអានឹងមក share តគ្នាដែរជាងវុនគាត់ថាសុភីអរ៉ុបរដ្ឋាភិបាលបារាំងកំពុងតែជួយរដ្ឋាភិបាលកម្ពុជាតវ៉ាមិនអោយផ្ដាច់ជំនួយហើយដល់បងប្អូនដល់ត្រឹមត្រូវយកអានឹងមកមកនេះដែរអានឹងជាងវុនថាណាអានឹងសុកអេសានថាសុកអេសានណាសុកអេសានថាថាដូចសដាមហ៊ូសេនសដាមហ៊ូសេនថាម៉េចថាអូកងទ័ពអាមេរិកបានស្លាប់ម្ដងមួយម្ដងមួយដោយសារតែកងទ័ពស្នេហាជាតិឥឡូវនេះអាមេរិកកាំងយើងកំពុងតែវាយចំយន្តហោះចំនួន100ឆេះហើយគ្រាន់តែសដាមហ៊ូសេននិយាយចប់តែផ្ទះគាត់នឹងបាន3នាទីគាត់ចេញផុតគាត់បែកអាមេរិកធ្លាក់ឆេះតិចឆេះបាត់សុកអេសានចឹងតាសុកអេសាននឹងគឺរបៀបដោយហ៊ុនសែននឹងឯងតែគណៈបកប្រជាជនគឺអញ្ចឹងឯងគាត់និយាយថាជ័យជំនះជ័យយោជ័យជំនះជ័យយោណាគាត់ចេញភាពផុតពីតំណមកខ្មាំងវាយយកមូលដ្ឋានបាត់ប៉ុលពតជាគ្នាប៉ុលពតក៏ចឹងដែរឥឡូវនេះផ្សាយស្ដាប់វិសុខប៉ុលពតវិសុខខ្មែរក្រហមខ្ញុំកើតដូចកាលនឹងក្មេងៗទូទូដែរបាទគឺពួកដេញពួកអាយ៉ងយួនពួកអាខ្មាំងយួនឥឡូវនេះគឺយើងយករឹបអូសបានស្បៀងយើងកំពុងទៅវាយកាន់កាប់ទីតាំងយើងចាប់បានចំណាប់ខ្មាំងឯចំណែកពួកអាយ៉ងយួនហ៊ុនសែនកំពុងតែរត់ខ្ចាត់ខ្ចាយជាបន្តបន្ទាប់គាត់បិទទូដែលវិសុខភ្លាមនឹងតំបន់នឹងយួនវាយកាន់កាប់បាត់យួនវាយកាន់កាប់បាត់សុកអេសានគឺប្រភេទមនុស្សអញ្ចឹងហើយបើយើងជាមនុស្សគណៈបកសង្គ្រោះជាតិទៅយកសម្ដីសុកអេសាននឹងឈៀងវុនធ្វើជាផ្លែផ្កាមកវាយគ្នាឯងដែរអានឹងយើងមនុស្សបំរើហ៊ុនសែនជាគ្នាបំរើហ៊ុនសែនជាគ្នាមិនយ៉ាងចិត្តជលសាហាដល់តែមានក្រុមអាត្រឹមត្រូវខ្លះក្រុមអាក្លឹមត្រូវខ្លះអញ្ចឹងទៅអពីមុននឹងទៅគៀងគោមនុស្សប្រមោលុយប្រមោលុយគៀងគោមនុស្សដាក់ពាកចាប់ហ៊ុនសែនរឹបអូសកហ៊ុនសែនបងប្អូននេះរឿងកំ្លែងណាប្រមោលុយគៀងគោមនុស្សប្តឹង ICC ដើម្បីអូសកហ៊ុនសែនហើយពេលដែលទៅប្រជុំម្ដងគេនិយាយមេក្រូបដិញ្ញាចិត្តគេថា ICC នឹងមានអំណាចណាគេអាចហោះទៅចូលស្រុកខ្មែរឥឡូវនេះយើងកំពុងតែត្រូវការលុយដើម្បីរៀបចំកសាងសំណុំរឿងទាញកហ៊ុនសែនចូល ICC ដើម្បីសង្គ្រោះជាតិពីព្រោះយើងឃើញថាការបោះឆ្នោតវាទៅរួចឯងហើយស្រាប់ដល់អានឹងវាអស់ខ្ចល់ទៅកូននាកឡាលីននិងកូននាកមហាខ្វាន់ដល់តែពេលអារឿង ICC ហ្នឹងវាអស់ខ្ចល់ទៅវាទៅជាអង្គការវាទៅជាអង្គការដល់អង្គការហ្នឹងសល់តែចំហាយ ICC ទៀតសល់តែចំហាយ ICC ហ្នឹងពីមុននឹងវាប្រាក់ដែលប្រើឈ្មោះស្អីឥឡូវប្រើឈ្មោះអង្គការទៅប្រមូលលុយរឿង ICC នឹងទៀតថាអូឥឡូវទាញកហ៊ុនសែនទាញកហ៊ុនសែនទាញកហ៊ុនសែនស្រាប់តែចប់អវៈទាញកហ៊ុនសែនប្រមូលលុយ ICC នឹងវាស្ងាត់វាបដូរទឹះទៅជាតោះយើងទៅបោះឆ្នោតដែលវាប្រឆាំងបើយើងជាគណៈបកសង្គ្រោះជាតិយើងត្រូវដឹងថាគោលចំហររបស់យើងគឺដេកផ្ទះរៀបដៃស្អាតដេកផ្ទះរៀបដៃស្អាតគឺយើងមិនទៅចូលរួមបោះឆ្នោតលេងសើចជាមួយនឹងជនផ្ដាច់ការស្របច្បាប់ទេប៉ុន្តែក្រុមអ្នកដែលទៅប្តឹង ICC ទាញកហ៊ុនសែននឹងពៀវនាមនុស្សទៅបោះឆ្នោតឲ្យបាក់មូលដ្ឋានកសាងប្រជាធិបតេយ្យឥឡូវបំភ្លេចឲ្យ ICC បំភ្លេចឲ្យអូសកហ៊ុនសែនណាគេទៅងាករកសុជីវធម៌ងាករកសុជីវធម៌យុត្តិធម៌សិលធម៌នីតិរដ្ឋលក្ខន្តិកៈណាហ្នឹងបានខ្ញុំហៅក្រុមអាត្រឹមត្រូវគឺចំណុចហ្នឹងឯងចំណុចហ្នឹងហើយហៅថាត្រឹមត្រូវគឺវាទៅហ្នឹងបងប្អូនវាទៅជាសុជីវធម៌ណាស្រាប់តែបកមូលដ្ឋានឬក៏គណៈបកផ្សេងផ្សេងហ្នឹង
ដែលបោះឆ្នោតកំដរហ៊ុនសែនអាយ៉ងរបស់ហ៊ុនសែននឹងបរាជ័យងាកមកចាប់មកអូសទាញក្រុមអ្នកជ្រុលនិយមមួយចំនួនដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិហ្នឹងឬក៏ក្រុមគណៈបកសង្គ្រោះជាតិមួយចំនួនដែលមានគំនិតទាត់ធាក់សំរងស៊ីហ្នឹងទៅជាក្រុមវិញអានឹងមកគណៈបកសង្គ្រោះជាតិវិញណោមកាន់ទងនាំមុខអានឹងទៅកាន់ទងនាំមុខថាកវិចកវលកវិចកវលទៅកាន់ទងនាំមុខឲ្យទៅសំរងស៊ីទៅឆ្វេងថាទៅស្ដាំសំរងស៊ីទៅស្ដាំថាទៅឆ្វេងអញ្ចឹងបានតែខ្ញុំលើករឿងនេះប្រិយមិត្តខ្ញុំលើករឿងពូម្នាក់កាលខ្ញុំនៅពីក្មេងហ្នឹងគឺជាឧទាហរណ៍វាជាក់ស្ដែងខ្ញុំថាខ្ញុំមិនដែលបានស៊ីស្វាយហ្នឹងទេពូអើវាយមិនដែលស៊ីទេបាច់ស៊ីទេនាំធ្លាប់ហេខ្ញុំធ្លាប់ស៊ីធ្លាប់ស៊ីហេធ្លាប់ស៊ីអីស៊ីទីអីហេខ្ញុំស៊ីហេស៊ីនាំធ្លាប់អញ្ញេយអាម៉េចក៏ក្រុមអត្រាំត្រូវចំណុចនេះគឺបរិនសូនិងឆយភឿនខ្ញុំចង់ពន្យល់ប្រិយមិត្តថាសម្រាប់ថ្នាក់ដឹកនាំមន្ត្រីជាន់ខ្ពស់ក្តីមន្ត្រីជាន់ទាបក្តីគណៈបកសង្គ្រោះជាតិមិនបាច់ទៅប៉ះពាល់ទេគឺយើងផ្គុំគ្នាជាមួយដឹកនាំរិះសំរងស៊ីនៅក្រៅប្រទេសនេះអត់មានអីតែរីយើងកុំទៅខ្វល់គេថាឯថាទៅទៅដកដៅកាត់ខ្វោកអត់មាននិយាយច្រើនទេប៉ុន្តែសម្រាប់យើងអ្នកគ្រប់គ្រងត្រូវតែហ៊ានដកទៅពួកដាក់បាច់បញ្យលទេចូលប្រធានបទទី1ប្រធានបទសំខាន់ប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតប្រិយមិត្តប្រធានបទទី1ខ្ញុំនិយាយ2ចំណុចទី1ម្នាក់កូននាគនិងទេវបុត្រមុខស្រស់សុជាតជាខ្ញុំនិយាយអំពីរោគសញ្ញាដែលបង្ហាញថាហ៊ុនសែនអាសន្នហើយខ្ញុំនឹងធ្វើបទវិភាគពាក់ព័ន្ធជាមួយនឹងប្រជាប្រិយភាពហ៊ុនសែនជាមួយនឹងប្រជាប្រិយភាពសខេងទី1ហ៊ុនសែនមានរោគសញ្ញាអាសន្នហេតុអីតាមរយៈការដំឡើងប្រតិវត្តមន្ត្រីរាជការតាមរយៈការចេញទៅបរទេសតាមរយៈការដែលហ៊ុនសែនចុះជួបនិងសម្ពោធសមិទ្ធផលជាមួយនឹងចិនហេតុអីបានថាចឹងពីព្រោះខ្ញុំច្រើនតែនិយាយរឿងពីចំណុចប្រាប់បងប្អូនប៉ុន្តែខ្ញុំរំលឹកម្ដងហើយម្ដងទៀតហ៊ុនសែនបើគាត់នៅតែមានអ្នកមិនត្រឡប់ទៅរកភាពដើមព្រោះឥឡូវហ្នឹងគាត់ទាញទៅរករណ្ដៅភាពដើមគឺល្អដូចឆ្នាំ2017ការបោះឆ្នោតឃុំសង្កាត់ទេហ៊ុនសែនប្រៀបបីដូចទី1ជាអ្នកកើតអេតហើយទៅស្រុកយួនបានឆ្នាំយើងឃើញគាត់ធាត់យើងឃើញគាត់សបាយយើងឃើញគាត់លោឡាយើងឃើញគាត់រូបភាពក្រេមម្សៅដូចជារីកចម្រើនដូចជាឧត្តមម្ដំដូចជាមានទូកវែងដូចជាមានកាម៉ាវែងដូចជាមានសំវែងដូចជាមានខ្លោងទ្វារអីហឹកហាក់ណាអានឹងគឺជារូបភាពតែខាងក្នុងវាកំពុងតែប្រកាសអាសន្នចិត្តដួលរលំទៅហើយតែខ្ញុំច្រើនតែប្រៀបធៀបថាដូចអ្នកកើតអេតបានឆ្នាំធាត់តែប្រៅទេក្រោយទៅពីធាត់ហ្នឹងទៅអានឹងគឺណាខ្មោចហែទៅដុតហែខ្មោចមកវិញអានឹងជម្រៀងបាត់សិនទីសមុទ្រទេអានឹងចំណុចទី1ចំណុចទី2នេះខ្ញុំរំលឹកជូនប្រិយមិត្តថាហ៊ុនសែនចូលចិត្តប្រើយុទ្ធសាស្ត្រស្បៀង10ឆ្នាំតែ1ឆ្នាំ
មានន័យថាប្រិយមិត្តបើប្រិយមិត្តមានលុយ10,000ដុល្លារចាយសម្រាប់ចាយមួយឆ្នាំហើយប្រិយមិត្តយកលុយនោះមកចាយតែមួយថ្ងៃតើមួយណាហឹកហាក់ជាងចម្លើយមិនបាច់ប្រិយមិត្តឆ្លើយទេមែនទេអើនេះគឺមាន10,000ដុល្លារចាយមួយថ្ងៃវាហឹកហាក់វាខូចហុកវាខូចសំបើមកបងប្អូនមើលទៅប៉ុន្តែក្រោយពីមួយថ្ងៃហ្នឹងទៅណាគឺដេកផ្ទះជុញជក់អំបិលមកពីចិនហើយវាដូចគ្នាហ៊ុនសែនគាត់ខិតខំប្រឹងប្រែងប្រើលុយកម្ចីផងប្រើលុយដែលនៅសល់ផងនោះតោះអគាត់យកមកធ្វើយកមកដំឡើងប្រាក់បិវត្តមន្ត្រីរាជការផងគាត់ធ្វើសង្គ្រាមចិត្តសាស្ត្រដំឡើងប្រាក់បិវត្តមន្ត្រីរាជការផងប៉ុន្តែក៏មើលតិចតំណែងនឹងឡើងតាមតំណែងឡើងតាមប្រជាមិត្តដូចជាចំនួនលុននល់គេហៅថាលុយហើមលុយហើមដំឡើងប្រាក់ខែមន្ត្រីរាជការពីមុនថាប្រាក់ខែមន្ត្រីរាជការ100សាច់គោ1គីឡូវា5ដុល្លារដល់ទៅដំឡើងប្រាក់ខែមន្ត្រីរាជការ200សាច់គោវាឡើង1គីឡូ20ដុល្លារដល់ដំឡើងប្រាក់ខែមន្ត្រីរាជការ250សាច់គោវាឡើង1គីឡូ50ដុល្លារអានេះប្រាក់វាទៅមែនប៉ុន្តែអតិផរណានៃទីផ្សារវាទៅហើយដោយសារអីអាលុយនឹងវាអត់ដើរទេអញ្ចឹងដើម្បីទប់សភាពការហ៊ុនសែនធ្វើច្រក3ច្រកទី1គឺដំឡើងប្រតិវត្តមន្ត្រីជការអានេះជាសញ្ញានៃអាសន្នហើយច្រកទី2គឺការទូតចរចាដើម្បីទប់សភាពការច្រកទី3គឺបធូបតឹងនឹងស្អីទេអើឥឡូវយើងមើលច្រកទី1យើងឃើញគាត់ប្រើលុយដើម្បីទប់សភាពការនេះច្រកទី2គាត់លួចសម្ងាត់ចរចាជាមួយអឺរ៉ុបផងជាមួយចិនផងជាមួយអាមេរិកផងយើងអត់ដឹងទេមិនដឹងជាហ៊ុនសែនលួចបញ្ជូនការទូតទៅចរចារឿងអនុគ្រោះពន្ធរឿងបង្កក់ទ្រព្យសម្បត្តិអីនេះយើងអត់ដឹងទេតែមានមែនហ៊ុនសែនក៏ត្រូវតែធ្វើរឿងហ្នឹងគាត់មិនអាចមិនធ្វើរឿងហ្នឹងបានទេអានឹងច្រកទី2ច្រកទី3គឺគេហៅបធូបតឹងលបែងនយោបាយបញ្ឆោតផ្នែកសហគមន៍អន្តរជាតិនិងសហគមន៍ជាតិគាត់ទៅដោះលែងអ្នកទោសទៅអស់ពីដោះលែងអ្នកទោសទៅគាត់ទៅធ្វើច្បាប់នេះទៅអស់ពីធ្វើច្បាប់នោះទៅគាត់ទៅហៅឲ្យ Cambodia Daily VOA អាស៊ីសេរីទៅវិញទៅអានឹងឲ្យធួអស់ពីចឹងទៅសខេងទៅហៅថាទៅបញ្ជាថាអេអង្គការសង្គមស៊ីវិលនៅក្រៅប្រទេសនឹងធ្វើការស្រេចចិត្តណាកុំទៅលូកលាន់ឲ្យតែមានស្របច្បាប់ឲ្យដើរធ្វើការទៅមានរំខាននេះអានឹងវាចាប់ដើមអានឹងឲ្យបធូទាញខំសខាពីមន្ត្រីឃុំឃាំងមកដាក់ក្នុងផ្ទះទៅណែក៏បធូរឲ្យខំសខានឹងក៏ដើរជុំវិញផ្ទះបានចេញពីលបងមកយើងនឹងក៏រឿងសុបាយចឹងទៅបាទហើយក៏ធ្វើឲ្យច្បាប់ដោះលែងឲ្យមានសិទ្ធិធ្វើនយោបាយទៅថ្វាយបង្គំសុំសិទ្ធិពីហ៊ុនសែននឹងសិទ្ធិពីកំណើតណាចឹងទៅចឹងហ៊ុនសែនក៏អានឹងគេហៅបធូរគាត់វាយអាច្រកបធូរនឹងដើម្បីទប់សភាពការគោលលំដងតែមួយគឺទិញពេលវេលាកាន់អំណាចរហូតដល់5ឆ្នាំចប់ប៉ុណ្ណាអានឹងយើងត្រូវជួយចុះបងប្អូនអាត្រឹមត្រូវគាត់មិនយល់បងប្អូនត្រឹមត្រូវដឹងអត់យល់ទេព្រោះជាមនុស្សដែលស៊ីលុយហ៊ុនសែនហេតិចច្រឡំនេះលោកគ្រូថាបងប្អូនអាត្រឹមត្រូវស៊ីលុយហ៊ុនសែនមិនលោកគ្រូដឹងបើខ្ញុំដឹងមិនគេហៅថានយោបាយបើគេបងយើងដឹងវាឃើញឲ្យលុយរាប់ទៅចេះណាអានឹងគេធ្វើនយោបាយអានឹងមានណាបោកមនុស្សឲ្យជឿបានមនុស្សខ្លះវាដោយទៅជឿខ្លះខ្លះនឹងវាដោយសារតែវាមិនដឹងនឹងឯចុះមកយើងដឹងតាមរយៈសកម្មភាពនិងបេសកកម្មរបស់ពួកគេកំតិចសំរងស៊ី
វាស្របជាមួយនឹងបេសកកម្មហ៊ុនសែននិងគណៈបកប្រជាជនកំទេចសមរង្ស៊ីតែអានឹងវាមិនចឹងវាមានអីទៅលើសនឹងទៀតអញ្ចឹងប្រិយមិត្តអានេះគឺជារោគសញ្ញាអាសន្នប្រិយមិត្តមើលទៅបើកាលណាហ៊ុនសែនណាកាន់តែរើកាន់តែជួសជុលនេះជួសជុលនឹងកើតអានឹងហ៊ុនសែនចិត្តចប់ហើយចិត្តអុកគូតហើយមែនទេចិត្តជលសារោគសញ្ញាអាសន្នមួយទៀតគឺការតែងតាំងទីប្រឹក្សាក្រសួងឥឡូវយើងឃើញគ្រាន់តែក្រសួងស្អីគេទេក្រសួងការងារក្រសួងការងារមួយណាមែនទេថៃស៊ីឡុងមានទីប្រឹក្សាហ្នឹងប្រមាណ107នាក់អានឹងយើងគិតតែក្រសួងមួយទេចុះបើក្រសួង20បើក្រសួងសុខាភិបាលមាន20តើយើងប្រមាណយើងថា100ចុះយើងយក100គុណ20វាស្មើ2000បាទ2000ទៅ3000ប៉ុន្តែយើងដាក់សំណួរសួរថាចេះយើងត្រូវរៀនសួរខ្លួនឯងហេតុអីបានជាហ៊ុនសែនតែងតាំងនេះស្នើទៅព្រះមហាក្សត្រតែងតាំងទីប្រឹក្សាច្រើនដល់ម្លឹងអានឹងយើងដឹងប៉ុណ្ណឹងចុះនៅអាទីប្រឹក្សានៅចង្វាយខេត្តទៅអីផ្សេងៗទៀតណាគឺយុទ្ធសាស្ត្រទប់សភាពការគណៈបកប្រជាជនប្រឈមនឹងភាពប្រេះស្រាំធ្ងន់ធ្ងរហើយគណៈបកប្រជាជនប្រឈមទៅនឹងភាពប្រេះស្រាំសេដ្ឋកិច្ចអត់មានការងារធ្វើវិបត្តិអត់ការងារធ្វើដូច្នេះមិនអាចបង្កើតការងារឲ្យប្រជាជនបានធ្វើឲ្យមន្ត្រីរាជការធ្វើទេគឺត្រូវតែយករដ្ឋធ្វើជាការងារបងប្អូននៅក្នុងប្រទេសបារាំងនេះមន្ត្រីរាជការទឹកនៅស្រុកយួននេះមិនបាច់យើងក៏ប្រៀបនៅបារាំងនៅអាមេរិកយើងមើលនៅស្រុកយួនប្រហែលថ្ងៃមុនគេបង្រួមក្រុងបង្រួមខេត្តស្រុកណាតូចតូចគេបង្រួមដើម្បីកាត់បន្ថយចំណាយរបស់រដ្ឋទៅលើប្រាក់ខែមន្ត្រីរាជការកាលណាមន្ត្រីរាជការមានចំនួនតិចលុយប្រាក់ខែវាបានច្រើនកាលណាមន្ត្រីរាជការវាច្រើនប្រាក់ខែវាតិចវាយកតម្លើងអាម៉េចឥឡូវទីហោរបស់យើងមន្ត្រីរាជការខ្លះទៅសញ្ញេដាក់ទៅសញ្ញេទៅរំតោដុបណាខ្លះទៅសញ្ញេទៅបាយអុកនៅហាងកាហ្វេណាអត់មានធ្វើអីផងណាខៀវកញ្ញរិទ្ធក៏គាត់ធ្លាប់ថាដែរអញ្ចឹងបើទីហោរបស់មន្ត្រីរាជការហាត្រូវប្រើតែ10នាក់តែតែយើងប្រើដល់50អត់ធ្វើអីផងអញ្ចឹងបើសិនជាយើងប្រើ10នាក់តែតម្លើងប្រាក់ខែខ្ពស់បានអានឹងអតិផរណាតំណែងវាអត់មកតាមទេមែនទេប៉ុន្តែដោយសារតែអត់ការងាររដ្ឋាភិបាលវាអាសន្ននៅពេលណែដែលរដ្ឋាភិបាលអាសន្នហ៊ុនសែនចាប់ដំអោបហើយអោបដូចមនុស្សលងទឹកបងប្អូនគូអោបយកមកអោបអញ្ចឹងអានឹងហើយដែលមែនទេវាជាចំណុចដែលខ្ញុំប្រាប់បងប្អូនថាហ៊ុនសែនអាសន្នណាស់ហើយអារោគសញ្ញានឹងអាសន្នណារោគសញ្ញាដំឡើងប្រាក់ខែរោគសញ្ញាដំឡើងនៅមន្ត្រីរាជការទីប្រឹក្សាច្រើននឹងគឺបង្ហាញអំពីភាពបាត់បង់ការងារនិងចងគ្នាហ៊ុនសែនទៅហើយកុំចាញ់បោកអានឹងឯសោះកើតអីទេកើតអីទេបងប្អូនដល់ខ្ញុំនិយាយកើតអីប្រមាថបាច់បញ្យលគឺគេចាក់ថ្នាំឲ្យធាត់ទេមែនទេអានឹង40ភាគចូលដល់បទវិភាគដល់វិភាគខ្ញុំបានឃើញពាក្យចចាមអារាមខ្ញុំប្រើពាក្យចចាមអារាមឲ្យចុះពីព្រោះវាមិនមែនដោយអង្គការស្ថាប័នផ្លូវការនៅលើបណ្ដាញ Facebook គេសរសេរថាសខេងមានប្រជាប្រិយភាពជាងហ៊ុនសែនរហូតដល់ 70% ទល់នឹង 30% ជាបឋមខ្ញុំនិយាយថា
ិន្នន័យនោះគឺមិនត្រឹមត្រូវហេតុអីតិន្នន័យនោះមិនត្រឹមត្រូវដោយសារតែតិន្នន័យនោះវាអត់មានប្រភពច្បាស់លាស់ដោយអង្គការណាណែវាអាចកើតចេញកើតមកដើម្បីវាយប្រហារបំបែកបំបាក់ហ៊ុនសែននិងសខេងតែប៉ុណ្ណោះប៉ុន្តែខ្ញុំធ្វើបទវិភាគផ្ទាល់ខ្លួនដោយគិតឃើញថាអ្វីទៅបិទតែតិន្នន័យនោះវាមិនឆ្លោះបញ្ចាំងវាមិនត្រឹមត្រូវវាមិនត្រឹមត្រូវមិនមែនមិនឆ្លោះបញ្ចាំងប៉ុន្តែវាអាចឆ្លោះបញ្ចាំងពីការពិតនៅក្នុងគណៈបកវាអាចឆ្លោះបញ្ចាំងពីការពិតនៅក្នុងគណៈបកហេតុអីបានខ្ញុំថាវាអាចឆ្លោះបញ្ចាំងពីការពិតនៅក្នុងគណៈបកពីព្រោះថាហ៊ុនសែនអាចមានប្រជាប្រិយភាពជាងសកខេងនៅក្នុងមហាជននៅក្នុងមហាជនមានន័យថាប្រជាជនអាចមានប្រជាប្រិយភាពជាងអានេះយើងនិយាយឲ្យលក្ខណៈវិទ្យាសាស្ត្រពីព្រោះហ៊ុនសែនហេតុអីបានជាអាចមានប្រជាប្រិយភាពជាងសកខេងចំពោះមហាជនចំពោះប្រជាជនពីព្រោះហ៊ុនសែនបានដើរទៅចាប់ដៃប្រជាជនច្រើនជាងសកខេងសកខេងនៅតែក្នុងការិយាល័យភាគច្រើនសកខេងនៅតែក្នុងការិយាល័យធ្វើការតែជាមួយរចនាសម្ព័ន្ធជាមួយនឹងមន្ត្រីរដ្ឋាភិបាលប៉ុន្តែបើនៅក្នុងផ្ទៃគណៈបកគឺសខេងអាចមានប្រជាប្រិយភាពជាងអានេះដែលខ្ញុំថាឆ្លុះបញ្ចាំងពីការពិតហេតុអីបានថាដូច្នោះពីព្រោះសខេងមានលក្ខណៈប្រជាធិបតេយ្យសេរីបើកទូលាយគំនិតឯហ៊ុនសែនផ្ដាច់ការជាទូទៅធម្មជាតិរបស់មនុស្សគឺគេអត់ចូលចិត្តមនុស្សផ្ដាច់ការណាក្រមគ្រួសារបពពួកនិយមថ្វាយបង្គំដោយហ៊ុនសែនមនុស្សទៅជួបហ៊ុនសែនគឺលុតជង្គង់ថ្វាយបង្គំសំបីតែកងយុទ្ធពលខេមរៈពុំមិនក៏ធ្វើខុសច្បាប់ដែរពាក្យថាកងទ័ពការគោរពរបស់កងទ័ពគឺភាពមើងម៉ាត់និងជំហររុងប៉ឹងមែនភាពទន់ភ្លន់ដូចសវណ្ណតែនអនដូចនៀនទុំមុខក្រាបមុខនៃបរិជ្ជារឿងទុំទៀវទេនាងទៀវក្រាបមុខបរិជ្ជាកងទ័ពទៅលុតជង្គង់អត់ត្រូវមុខព្រះមហាក្សត្រព្រះមហាក្សត្រវាមានជាតិសាសនាព្រះមហាក្សត្រជាទីសក្ការៈបូជាមិនជាទីសក្ការៈបូជាប៉ុន្តែហ៊ុនសែនមិនមែនជាទីសក្ការៈបូជាទេហ៊ុនសែនគឺជាអ្នកបម្រើគឺជាមេតបមួយដែរមានដែរពីណាគោរពមេតបទៅលុតជង្គង់អាហ្នឹងគឺយើងសរបញ្ជាក់មួយថាមូលហេតុដែលខ្ញុំមើលទៅឆ្លុះបញ្ចាំងថាសរខេងនៅក្នុងផ្ទៃក្នុងគណៈបកគឺអាចមានប្រជាប្រិយភាពហ៊ុនសែនដោយសារតែមនុស្សកាន់តែចិត្តហ៊ុនសែនកាន់តែដឹងពីអត្តចរិតហើយអាចវិនិច្ឆ័យបានហើយជាធម្មជាតិរបស់មនុស្សមិនថាតែគណៈបកសង្គ្រោះជាតិគណៈបកអន្តបត្តិបរិយឬក៏គណៈបកស្អីទេមនុស្សធម្មជាតិគឺស្អប់អំពើផ្ដាច់ការស្អប់ភាពផ្ដាច់ការហ៊ុនសែនផ្ដាច់ការមែនទេធ្វើអីធ្វើហ្នឹងស្រេចតែចិត្តតាមចិត្តអត់មានឯកភាពមែនទេប៉ុន្តែដោយសារតែគណៈបកប្រជាជនមិនអាចប្រឆាំងជាមួយហ៊ុនសែនបាននេះហេតុអីពីព្រោះពួកគេដំកល់អំណាចនិងផលប្រយោជន៍ធំជាងគណៈបកប្រជាជនគឺផ្ដល់នំឲ្យពួកគេឆៃទោះជាពួកគេពេញចិត្តហ៊ុនសែននិងមិនពេញចិត្តហ៊ុនសែនទោះជាពួកគេដឹងថាហ៊ុនសែនធ្វើនឹងបំផ្លាញគណៈបកប្រជាជនដល់កម្រិតសូន្យក៏ដោយហេតុអីហ៊ុនសែនបំផ្លាញគណៈបកប្រជាជនណាមិនចឹងហ៊ុនសែននៅបកនៅហ៊ុនសែនទៅបកទៅហ៊ុនសែនបានធ្វើឲ្យគណៈបកប្រជាជនធ្លាក់ដុនដាបហើយដើម្បីការពារអំណាចនៃភាពធ្លាក់ដុនដាបបានមានតែប្រើចុងកណ្ដុង
និងគុកខ្នោះច្រវាក់ដើម្បីការពារគណៈបកតែប៉ុណ្ណោះឥឡូវមនុស្សនៅលើពិភពលោកប្រជាជនគេមិនដែលទៅគ្រប់គ្រងអ្នកដែលមានការប៉ុនប៉ងសម្លាប់មនុស្សទៅសម្លាប់មនុស្សព្រៃផ្សៃបាទទៅកំទេចគេទៅចាប់គេដាក់គុកគេមិនគ្រប់គ្រងទេមែនទេប៉ុន្តែដោយហេតុថាអត់មានជំរឿះណាដែលអាចជ្រើសរើសតាមបែបប្រជាធិបតេយ្យបានអញ្ចឹងមនុស្សសំងំមនុស្សសំងំអញ្ចឹងឲ្យតែមានការបោះឆ្នោតត្រឹមត្រូវហ៊ុនសែនចប់ហើយបើហ៊ុនសែនលែងខ្លាំងជាងនឹងអានឹងគណៈបកចាំពាក្យនឹងប្រិយមិត្តបើហ៊ុនសែនលែងខ្លាំងជាងនឹងគណៈបកប្រជាជនមានន័យតែម្នាក់ទេហ៊ុនសែននៅបកនៅហ៊ុនសែនទៅបកទៅរលាយដូចប៉ុលពតចឹងប៉ុលពតនៅបកនៅពួកអភិបសហាវប្រិយផ្សៃនឹងវាដុតខ្លួនឯងនៅក្នុងទ្រឹស្ដីព្រះពុទ្ធសាសនាគេថាកំហឹងនៃបកគលប្រៀបដូចជាភ្លើងនៅក្នុងដើមទ្រូងខឹងកាន់តែខ្លាំងភ្លើងនោះវាឆេះកាន់តែខ្លាំងបើយើងកាន់តែប្រទូសព្រៃផ្សៃវាជាអ្នកដុតសម្រាប់យើងប៉ុលពតពេលដែលខ្លួនកាន់អំណាចគឺគណៈបកកុម្មុយនីសកម្ពុជានៅបកនៅប៉ុលពតនៅប៉ុលពតចប់គណៈបកចប់គណៈបកប្រជាជនក៏ដូចគ្នាដែរបើហ៊ុនសែនដើរទៅរកផ្លូវនឹងមនុស្សគេយល់ប៉ុន្តែគណៈបកប្រជាជនជ្រើសរើសភាពបែកបាក់ដឹងបរាជ័យអញ្ចឹងបានយើងមានពេលខ្លះយើងត្រូវមានគំរូតាមគណៈបកប្រជាជនដែរគណៈបកសង្គ្រោះជាតិគណៈបកប្រជាជនគេដឹងថាបបែកបាក់អានឹងវាបរាជ័យវាវិនាសវាបាត់នំឆៃដំណាក់អំណាចតំណែងតួនាទីបុណ្យស័ក្តិមាសប្រាក់អញ្ចឹងសុកចិត្តឲ្យហ៊ុនសែនធ្វើទៅហ៊ុនសែនធ្វើទៅចំណុចនេះឲ្យដែលខ្ញុំនិយាយថាអ្នកនៅក្នុងផ្ទៃគណៈបកបើបោះឆ្នោតត្រឹមត្រូវដោយសម្ងាត់ហ៊ុនសែនអត់ឈ្នះសខេងទេដោយអតចរិតនិងគណៈបកប្រជាជនមួយចំនួនគេគិតវែងគេមើលឆ្ងាយទៅលើអនាគតរបស់គណៈបកគេមើលទៅលើថាគណៈបកនឹងដូចនៅសហរដ្ឋអាមេរិកសាធារណរដ្ឋនិងប្រជាធិបតេយ្យកាន់អំណាចជួនចាញ់ជួនឈ្នះប៉ុន្តែហ៊ុនសែនលេងមកក្បាច់នេះណាគណៈបករស់តែក្នុងគណៈដៃហ៊ុនសែនមួយគត់ហើយហ៊ុនសែនកាន់អំណាចទាំងអស់តាំងពីឃុំតាំងពីមេភូមិតាំងពីមេឃុំតាំងពីចៅហ្វាយស្រុកតាំងពីចៅហ្វាយខេត្តតាំងពីរដ្ឋមន្ត្រីតាំងពីតំណាងរាស្ត្រតាំងពីប្រឹក្សាភិបាលតាំងពីអីទាំងអស់ដូចប៉ុលពតប៉ុន្តែបីហ៊ុនសែនទៅអានឹងវាទៅវិញទាំងអស់ប៉ុន្តែនៅមានតែគេគិតវាឆ្ងាយគេចង់ឲ្យគណៈបកប្រជាជននឹងវានៅរស់ជាអមតៈណាគេអត់ចូលចិត្តហ៊ុនសែនទេអញ្ចឹងបានជាអានេះជាការវិភាគរបស់ខ្ញុំថាអាការស្ទង់មតិអាដែលគេបង្ហោះចោចាមអារាមហ្នឹងណាវាជាការមិនពិតដោយសារតែវាអត់មានប្រភពច្បាស់លាស់ណាប៉ុន្តែបើការយល់ឃើញរបស់ខ្ញុំវាឆ្លុះបញ្ចាំងពីការពិតមួយប៉ុន្តែវាមានផ្ទៃពីរផ្ទៃខាងក្រៅប្រជាប្រិយភាពសោខេងទៅមិនរួចជាមួយហ៊ុនសែនទេចំពោះមហាជនប៉ុន្តែបើផ្ទៃខាងក្នុងហ៊ុនសែនទៅមិនរួចជាមួយសោខេងទេដោយសារគេស្គាល់កញ្ញៃហើយគណៈបកប្រជាជនមួយចំនួនគេបារម្ភពីអនាគតគណៈបកប្រជាជនគេមិនចង់ឲ្យគណៈបកប្រជាជនមានអាយុជីវិតត្រឹមតែហ៊ុនសែនអានេះ ដែលខ្ញុំលើកយកតាមបែបវិទ្យាសាស្ត្រប្រធានបទទី2តភ្ជាប់ឥឡូវយើងឈានចូលទៅដល់
វីដេអូបែកធ្លាយប្រិយមិត្តមិនមែនបែកធ្លាយទេព្រោះសម្ដេចតាជូគាត់និយាយច្បាស់តើគាត់ថាបើលោកឯងខ្លាំងយកអានឹងទៅចាក់ទៅលោកហេងរស្មីបានទូរស័ព្ទទៅសម្ដេចតាជូរឿងសុំសម្ភារអាស៊ីសេរីហ៊ុនសែនគាត់ថាគាត់អត់និយាយរកអត់ផ្ដាល់សំណួរអត់ផ្ដាល់ចម្លើយអីទេព្រោះវិសុខរបស់អ្នកឯងនឹងវាអាក្រក់ហួសហេតុពេកវាពីឆ្វេងទៅស្ដាំមែនទេហើយហេងរស្មីក៏បន្តនៅតែបន្តសួរគាត់ក៏បិទទៅហើយសម្ដេចតាជូគាត់ផ្ដាំថាអញ្ចេះគាត់ថាលោកឯងខ្លាំងយកនឹងទៅចាក់ទៅប្រិយមិត្តហេតុអីបានជាហ៊ុនសែននិយាយពាក្យនឹងទេពីព្រោះតែហ៊ុនសែនតែងតែមានគំនិតខូចថតរាល់សម្លេងនរណាដែលខលទៅគាត់ទុកចាក់យកគម្រាមគេអញ្ចឹងបើសិនជាគាត់ខ្វាត់ក៏គេយកទៅចាក់ដែរគាត់ថាអញ្ចឹងតែម្ដងទៅគាត់ថាអញ្ចឹងទៅប៉ុន្តែអានឹងជាភ័ស្តុតាងមួយបញ្ជាក់ថាជាភ័ស្តុតាងមួយបញ្ជាក់ថាឌៀងសារ៉ាន់និងកែវសាណាហ៊ុនសែនរដ្ឋអាសន្នភ្ជាប់ជាមួយអាទី1អាទី1ប្រិយមិត្តយើងឃើញហ៊ុនសែនតែងតាំងទីប្រឹក្សាស្នើទៅព្រះមហាក្សត្រអាសន្នទី1ឥឡូវអាចំណុចនេះណាអាសន្នទី2អាសន្នទី2យ៉ាងម៉េចការពិតនិងក្រេមអាសៅការដែលខៀវកញ្ញរិទ្ធនិយាយថានិយាយជាមួយទូតអាមេរិកមុនចាប់បណ្ណត្តិថាសូមឲ្យវិសុអាស៊ីសេរី VOAបាក់ទីស្នាក់ការអានឹងជាក្រេមអាសៅការដែលសខេនិយាយថាសូមឲ្យវិទ្យុអាស៊ីសេរី VOA កាសែតដេខេមេឌីដាលីអាចដំណើរការនៅក្នុងប្រទេសកម្ពុជាវិញស្វាគមន៍អានឹងជាក្រេមអាសៅចុះការពិតហ៊ុនសែននិយាយទៅផ្ទាល់មាត់ហើយគឺថាខ្ញុំមិនទីនេះទេអ្នកឯងអាក្រក់ណាស់វិទ្យុនឹងការពិតគឺហ៊ុនសែនចង់កំតិចចុះបើសិនជាហ៊ុនសែនចង់កំតិចវិទ្យុអាស៊ីសេរី VOA ហេតុអ្វីបានជាហ៊ុនសែនមិនជំទាស់ជាមួយនឹងខៀវកញ្ញរិទ្ធនិងសខេងបើសិនជាហ៊ុនសែនជំទាស់ជាមួយខៀវកញ្ញរិទ្ធព្រោះខៀវកញ្ញរិទ្ធនិយាយមុនណាសខេងក៏គាត់មិនហ៊ាននិយាយដែរអញ្ចឹងយើងអាចដាក់សំណួរសួរទៀតថាចុះអាចខៀវកញ្ញរិទ្ធនិងសខេងនឹងពីគ្រោះយោបល់ជាមួយហ៊ុនសែនទេមិនមែនអាចទេពីគ្រោះយោបល់ហើយការនិយាយណាមិនអាចផ្ទុយអំពីគំនិតហ៊ុនសែនបានទេអញ្ចឹងបើមិនផ្ទុយពីគំនិតហ៊ុនសែនថាតែបានហ៊ុនសែននិយាយចង់កំតិចវិសុអាស៊ីសេរីណែយើងដាក់សំណួរបញ្ជាក់ថាហ៊ុនសែនក្តីសខេងក្តីខៀវកញ្ញរិទ្ធក្តីគណៈបកប្រជាជនអ្នកដែលជ្រុលនិយមគ្មាននរណាម្នាក់ចង់ឲ្យវិសុអាស៊ីសេរីចូលទៅវិញទេប៉ុន្តែដោយសារចូលប្រធានបទភាពអសន្នមកដល់ត្រូវតែបន្ធូរសភាពការត្រូវតែបន្ធូរអង្គការសង្គមស៊ីវិលត្រូវតែបន្ធូរប្រព័ន្ធផ្សព្វផ្សាយវាក្រាន់តែទុបសភាពការវាក្រាន់តែលួងលោមសភាពការវាក្រាន់តែបោកបញ្ឆោតសភាពការឯការពិតនៅពេលណាដែលមានឱកាសអាចកំតិចវិញថ្ងៃណាក៏បានដែរអត់ច្បាស់កន្លែងនេះប្រិយមិត្តបើហ៊ុនសែនមិនអសន្នហ៊ុនសែនធ្វើដូចកឹមចង្អុនដែរអត់ត្រូវការបញ្ជូនឈៀងវុនឲ្យទៅនិយាយនាំពាក្យជំនួសថាបារាំងជួយ
អត់ចាំបាច់ទៅលើកលែងនេះអីទេអត់ធ្វើច្បាប់អីទេអត់ចាំបាច់ទៅបធូរបថយលោកប្រធានកម្មសខាអត់ចាំបាច់ទៅដោះលែងមេឃសវណ្ណរាអត់ចាំបាច់ស្អីទេហ៊ុនសែនដោយសារតែអសន្នទើបបធូរហើយហ៊ុនសែនបធូរនេះមិនមែនលែងទេយើងចង់ឲ្យហ៊ុនសែនលែងយើងអត់ចង់ឲ្យហ៊ុនសែនបធូរព្រឹកជីវិតនេះបងគៀងហ៊ូនឹងសុខធីយើងត្រូវការឲ្យហ៊ុនសែនណាប្រលែងអត់បធូរទេប្រលែងគឺមានន័យថាដោះលែងកម្មសខាដំណើរការគណៈបក្សសង្គ្រោះជាតិសងកັບអីបោះឆ្នោតឡើងវិញអានឹងប្រលែងឲ្យវាត្រឡប់ទៅរកភាពប្រក្រតីវិញដូចឆ្នាំ2017បោះឆ្នោតគុំសង្កាត់ចុះហ៊ុនសែនបធូរហ៊ុនសែនបធូរមានន័យថាវាគ្រាន់តែធ្វើឲ្យធូរដើម្បីឲ្យយើងស្ងប់ចិត្តតែយើងទទួលយកតែប៉ុណ្ណោះបើហ៊ុនសែនបធូរមានន័យថាហ៊ុនសែននឹងកំពុងតែយកខ្សែរឹតកខ្លួនឯងឬក៏ហ៊ុនសែនកំពុងតែរឹតកគណៈបក្សសង្គ្រោះជាតិបើសិនជាយើងណាគោរពអាការបធូរបស់ហ៊ុនសែនណាយើងធ្វើតាមហ៊ុនសែនអូគាត់ហ៊ុនសែនធ្វើចេះហើយខ្លាចហ៊ុនសែនចេះយើងធ្វើចេះអញ្ចេះហ៊ុនសែនបធូរចុះបើយើងដើរផ្ទុយពីហ៊ុនសែនហ៊ុនសែនទាញខ្សែរឹតក្រែតដ ael អូទៀឈប់ឈប់ឈប់កុំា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 ទាញខ្ញុំឈប់ធ្វើឲ្យឥឡូវសម្ដេចប្រុងប្រលែងណាសម្ដេចគេបធូរឯងនៅលោឡាដល់ណាទៀតនឹងសង្ងំទៅប៉ុន្តែនៅចឹងទៅប៉ំទៅរហូតដល់10ឆ្នាំឥឡូវនេះបើហ៊ុនសែនព្យាយាមបន្ធូរណាសយអែមនឹងក្មេងឌឺមានន័យថាខ្សែនោះវាទៅរឹតកហ៊ុនសែនទេចុះយើងធ្វើម៉េចរឹតថែមមែនបុនរត់នេះថាអីលោកគូចុះរឹតថែមចុះបើហ៊ុនសែនរឹតចឹងគាត់ឈឺក៏រឹតទៅថាឲ្យរឹតទៅមានថាអីមានពីណាគេបបរាល់ថ្ងៃនេះឥឡូវមើលសំរងស៊ីគណៈបក្សសង្គ្រោះជាតិមានបបឯណាតែប្រជាតបតៃមានទៅបបឯណាគឺយើងណាស្នើឲ្យហ៊ុនសែនត្រឡប់អត់មានអង្វយហ៊ុនសែនត្រឡប់ទេហើយយើងនៅប្រយុទ្ធតាសំបីតែហ៊ុនសែនបង្កើតច្បាប់ដោះលែងឲ្យគេថ្វាយបង្គំសុំសិទ្ធធ្វើនយោបាយក៏យើងអត់ទៅអង្វគាត់ដែរហើយយើងមានខ្លាចណាស់ឥឡូវយើងមានខ្លាចហ៊ុនសែនទេណាកុំអង្វហ៊ុនសែនកុំផ្ញើសេចក្តីសុខសន្តិភាពនៅលើហ៊ុនសែនយើងត្រូវហ៊ុនសែនដោះលែងកុំឲ្យហ៊ុនសែនបន្ធូរអញ្ចឹងដើម្បីឲ្យហ៊ុនសែនដោះលែងវាតើតែយើងខ្លាំងជាងគាត់បើយើងខ្សោយជាងគាត់គាត់មិនដោះលែងទេយើងខ្លាំងជាងគាត់នឹងរឿងអីសុំទោសរឿងតិចតិចបាទអង្គុយយូរទៅតើយើងខ្លាំងជាងគាត់រឿងអីខ្លាំងជាងរឿងការគ្រប់គ្រងនិងកម្លាំងសាមគ្គីដោយអហិង្សាជាមួយពិភពលោកព្រោះយើងក៏និយាយរឿងអាវុធហួសសម័យបើអាវុធចាញ់ហ៊ុនសែនណាយើងបាច់និយាយទេបាច់និយាយគឺការតស៊ូមតិអហិង្សាតាមបែបសេដ្ឋកិច្ចការទូតពិភពលោកអានឹងគឺទៅហើយគុំបែកខ្ញែកទៅតាមក្រុមអាត្រឹមត្រូវឯសោះតាមសំរងស៊ីអត់ខុសទេតាមសំរងស៊ីឥឡូវនេះចំណុចដែលខ្ញុំលើកកន្លងមកហ្នឹងជាភ័ស្តុតាងមួយដែលបងប្អូនអាចយកអានឹងទៅជជែកបានទៅប្រាប់គេថាហ៊ុនសែនអសន្នទេកុំចាញ់បោកគេសោះលោកគ្រូថាអសន្នអីឃើញជាក់ស្ដែងភ្នែកនយោបាយបើហ៊ុនសែនគាត់ឈឺគាត់ទៅល្អូដាក់ទូរទស្សន៍គាត់អត់មានអំណាចរហូតមកទល់បច្ចុប្បន្ននេះទេ
ឥឡូវខ្ញុំសួរមើលហ៊ុនសែនគាត់តែក្នុងនាមគាត់ជាអ្នកដឹកនាំរដ្ឋាភិបាលនិងគណៈបកប្រជាជនពេលដែលគាត់ឈឺពេលដែលគាត់ចិត្តអសន្នគាត់ទៅថ្លែងសន្ទរកថាល្អគាត់ថាអើយឥឡូវធ្វើម៉េចនេះមើលគ្នាយើងចុំមកហើយឥឡូវនេះអាមេរិកក៏វាដាក់ទៀតដាក់នៅសម្ពាធយើងអាមេរិកដាក់សម្ពាធហើយអឺរ៉ុបគេដាក់សម្ពាធយើងទៀតមិនត្រឹមតែអឺរ៉ុបទេឬដំណឹងថាចិននឹងឥឡូវបានចង់ឲ្យយើងចរចាជាមួយនឹងគណៈបកសង្គ្រោះជាតិដោះលែងលោកប្រធានកឹមសុខាហើយឥឡូវយើងធ្វើម៉េចបងប្អូនឲ្យគេទះដៃប្រើវាមិនដែលទេហ៊ុនសែនត្រូវតែនិយាយថាសេះដុសស្នែងណាត្រូវកំទេចតែឯងបន្តមែននេះហើយយើងត្រូវបដិញ្ញាចិត្តការពារសន្តិភាពកំទេចពួកអាប្រឆាំងគាត់ត្រូវតែថាអញ្ចឹងហើយបងប្អូនទៅយកអានឹងវិញនិយាយអត់ទេអត់កើតទេខ្ញុំធ្លាប់លើកហើយថាយុទ្ធសាស្ត្រនយោបាយពាក្យសម្ដីវាជាសង្គ្រាមចិត្តសាស្ត្រមានពេលខ្លះសម្ដីអ្នកនយោបាយមិនឆ្លោះបញ្ចាំងពីការសម្រេចចិត្តទេមើលហ៊ុនសែនទៅគម្រាមអ្នកលក់ដីរស់ស៊ីលក់ដីមើលអាណាដោះលែងកម្មសខាទៅចាប់អានឹងមើលណែណាដោះលែងកម្មសខាហើយដោះលែងពីអង្ការតុលាការគាត់បូបាច់វោកវោកបានមួយថ្ងៃស្អីឡើងយប់ឡើងគាត់ដឹកយកមកដាក់នៅផ្ទះបាទគាត់ថាកុំឲ្យមនុស្សទៅផ្ដុំគ្នាទទួលពួកគាត់ពិបាកការពារសម្ដីវាអត់ឆ្លោះបញ្ចាំងពីការសម្រេចចិត្តទេនៅក្នុងនយោបាយមានពេលខ្លះសម្ដីគឺជាសង្គ្រាមចិត្តសាស្ត្រណែអាហ្នឹងយើងមើលចំណុចនេះឲ្យច្បាស់ប្រិយមិត្តចូលដល់ប្រធានបទចុងក្រោយប្រធានបទសំខាន់និយាយខ្លីដោយសារប្រធានបទនេះវាជន់ជាមួយទី1ទី2ទី3តាមពិតទៅប្រធានបទជាទូទៅមានតែមួយទេប៉ុន្តែបើកណាយើងសរសេរជាផ្ដុំណាផ្ដុំដូចក្រុមអត្រឹមត្រូវមួយចំនួនណាមនុស្សមើលទៅវាធុញដូចក្រុមអត្រឹមត្រូវខ្លះអានកំពីសោតទ្រឹស្ដីណាអានបងប្អូនមើលទៅទ្រឹស្ដីហ្នឹងវាថាសឹងតែអានឲ្យថ្វាយអង្គមហ្មងបាទថ្វាយអង្គមទ្រឹស្ដីហ្នឹងហ្មងប៉ុន្តែស្រាប់តែមើលទៅមួយថ្ងៃនេះដេកក្ដៅក៏ហើយសោតតធរជេសំរងស៊ីសោតតធរហ្នឹងបំបែកបំបាក់សោតតធរហ្នឹងទាញដៃសំរងស៊ីចេញពីកម្មសខាដើម្បីបំរើបំណងរបស់ហ៊ុនសែនហើយគេសោតពាក្យរូបរួមហើយគេសោតពាក្យរូបរួមអារូបរួមហ្នឹងកម្មសខាសំរងស៊ីតែមួយហ្នឹងមិនបាច់ទៅសោតអីគ្រាន់តែគាំទ្រកម្មសខាសំរងស៊ីតែមួយណាវាមានន័យជាងសរសេរទ្រឹស្ដីមួយលានទំព័រណាលោកបងចិត្តនឹងធីតាឥឡូវយើងមើលមិនបាច់ចាំទៅទ្រឹស្ដីអូយខ្ញុំមិនដែលមើលនេះវែងពេកចឹងក៏សំបែររបៀបសរសេរមុនសូនតារាបង្រៀនឲ្យសរសេរសេចក្តីថ្លែងការណ៍ខ្ញុំថាយកមកខ្ញុំបង្រៀនឲ្យសរសេរសេចក្តីថ្លែងការណ៍មានពេលខ្លះបើអត់មានយងតាក់ទងនឹងសិទ្ធិសញ្ញាតាក់ទងនឹងច្បាប់មាត្រាអីច្រើនណាខ្ញុំសរសេរតែ5ជួរទេមានអីគាត់ថាសំដែងកំហឹងខឹងសំរងស៊ីសេចក្តីថ្លែងកំហឹងខឹងសំរងស៊ីចាំសរសេរអីវែងទ្រឹស្ដីណាហោហែតប៉ែលោតដល់ចុងក្រោយរួបរមហើយរួបរមប្រកាសយកស្អីចិត្តតែមានអញ្ចឹងអានឹងដែលយើងហៅថាក្រុមអត្រឹមត្រូវអានឹងខ្ញុំប្រាប់ប្រិយមិត្តចាស់តែថ្មីសុខអេសាននិយាយថាពួកសុខអេសាននិយាយប៉ិតហើយមិនមិនថាអញ្ចឹងគាត់ជាអ្នកនាំពាក្យរបស់គណៈបកប្រជាជនលើកលែងតែផៃសិផានអានឹងខ្ញុំធ្លាប់ប្រាប់ផៃសិផាននិយាយកុំយកទៅជាស្ដាប់គ្រាន់តែថាបើថាផៃសិផាននិយាយណាបើសិនជាមានយើងនៅចិត្តនឹងឃើញអាចសេះនឹងកើបអាចសេះគប់បដៅនឹងបាច់តែនិយាយគប់ហើយដើរចេញមកបើខ្មែរយើងពីដើមគេហៅថាខ្លាចខ្មោចលងសោយគូផ្ទះដាក់ឲ្យដើរចេញបដៅប៉ុន្តែបើសុខអេសាននិយាយអានឹងប៉ិតពួកគាត់ជាអ្នកនាំពាក្យគណៈបកប្រជាជនសុខអេសានគាត់ថា118នាក់លែងតែទាំងអស់
នឹងចងគេវិញកាលថាដកសំរងស៊ី1ចាញ់ប្រិយមិត្តខ្ញុំញ៉ាំទឹកបន្តិចខ្ញុំបញ្យលកន្លែងនេះប្រិយមិត្តមានមើលឃើញដំបងហ៎ដំបងតឹងតអស់យើងរាប់តាំងពីអ្នកទស្សនយោបាយទៅរាប់តាំងពីលោកប្រធានកម្មសខាទៅរាប់តាំងពីច្បាប់រាប់តាំងពីអង្គការសង្គមស៊ីវិលទៅរាប់តាំងពីប្រព័ន្ធផ្សព្វផ្សាយមកពធូអាចុងក្រោយបបែកបបាក់គេហៅអាបបែកអាមុនពធូនេះបបែកចុងក្រោយគឺគេធ្វើច្បាប់ដោះលែងឲ្យ118អ្នកមានសិទ្ធិធ្វើនយោបាយប៉ុន្តែច្បាប់នោះត្រូវទៅសុំពីហ៊ុនសែនសុំពីហ៊ុនសែនពីព្រោះគេចង់បបែកបបាក់118អ្នកហ្នឹងឲ្យវាវល់ឆ្លោះគ្នាឲ្យមានអ្នកទៅសុំនិងមានអ្នកអត់ទៅសុំឲ្យអ្នកទៅសុំនិងអ្នកអត់ទៅសុំនោះវាខំគ្នាប៉ុន្តែយើងត្រូវសរសើរសំរងស៊ីឆ្លាតមើលឃើញកញ្ចៅរបស់ហ៊ុនសែនប្រិយមិត្តខ្ញុំអត់លើកកំពស់សំរងស៊ីទេប៉ុន្តែខ្ញុំនិយាយការពិតសំរងស៊ីក៏ឆ្លាតរឿងនេះមនុស្សដែលមានប្រាជ្ញាគឺជាមនុស្សដែលមើលឃើញការពិតសំរងស៊ីក៏មើលឃើញការពិតរឿងមួយរឿងអីសំរងស៊ីក៏ថានរណាដែលទទួលយកច្បាប់ដែលហ៊ុនសែនសរសេរបំបែកបាក់ហ្នឹងណាគឺជាមនុស្សក្បត់គឺជារឿងត្រឹមត្រូវដល់តែពេលសំរងស៊ីហ៊ុនសែនគាត់លើកជើងមកសំរងស៊ីលើកដាវកាត់មុនណាមនុស្សស្ងាត់ឲ្យឈឹងកម្លាំងនៅផ្ដុំបងប្អូនឃើញសំរងស៊ីនិយាយមួយម៉ាត់ធ្វើឲ្យមានកម្លាំងផ្ដុំទេបើសំរងស៊ីជាមេតបអន់កប៉ៃកពុកអង្គកពងអត់និយាយភាសាហ្នឹងណាច្បាប់ហ៊ុនសែនបែកខ្ចាត់ខ្ចាយហ៊ុនសែនលែងបានតែស្ដាច់ក្រុមព្រះស្គមស្គាំងរិញរៃទេលេងបានតែជាមួយនឹងក្រុមអត្រឹមត្រូវទេលេងបានតែជាមួយនឹងក្រុមស៊ីលុយហ៊ុនសែនបំរើហ៊ុនធ្វើការឯកណៈបកសង្គ្រោះជាតិទៅបំរើហ៊ុនសែនបែកបាក់ទេប៉ុន្តែលេងជាមួយសំរងស៊ីដែលអត់មានផលប្រយោជន៍ផ្ទាល់ខ្លួននឹងគឺគាត់ទៅរួចហើយឥឡូវវាមិនស្ងាត់វាមិនស្ងាត់ដល់តែពេលស្ងាត់មានន័យថាម៉េចមានន័យថាកម្លាំងវាផ្ដុំហើយយើងសួរថាតើនរណាដែលធ្វើឲ្យកម្លាំងសង្គ្រោះជាតិនឹងផ្ដុំសំរងស៊ីសំរងស៊ីធ្វើកម្លាំងសង្គ្រោះជាតិផ្ដុំណាកន្លែងណា2ទី1មុនពេលហ៊ុនសែនរំលាយគណៈបកសំរងស៊ីថាអត់រំលាយគាត់អត់រំលាយគាត់ច្បាស់ហ្មងធ្វើឲ្យមនុស្សមួយចំនួនហ្នឹងអ្នកដែលចិត្តដែលហ៊ុនសែននេះហ្នឹងរឹងហ្មងមនុស្សមានជំនឿថាសំមានជំនឿថាគណៈបកអត់រំលាយដល់តែពេលមនុស្សមានជំនឿអញ្ចឹងកម្លាំងវានឹងមកដុំហ៊ុនសែនតោងលិចតោងកើតតោងលិចតោងកើតលោហូតខ្មាស់គេដូចស្រាតខោដើរកាត់សាអត់មានណាទៅមួយឃុំសង្កាត់ណាជោគជ័យរឿងហ្នឹងពីព្រោះហ៊ុនសែនណាបើគាត់តោងទៅបំបែកកម្លាំងឃុំសង្កាត់ខ្ទេចខ្ចាត់ខ្ចាយទៅជា2 3ប៉ាណាហ៊ុនសែនមិនរំលាយទេសុខចិត្តអវត្តមានមួយរយៈដោយអង្គសាងសូជីដូច Nelson Mandela ប៉ុន្តែកុំឲ្យវាខ្ទេចមិនងាយប្រមូលកម្លាំងទេសំរងស៊ីក៏ធ្វើជោគជ័យរឿងនឹងមួយមនុស្សផ្ដុំគណៈបកសង្គ្រោះជាតិទោះបីជាមានអ្នកខំគាត់យ៉ាងណាក៏ដោយតែកម្លាំងនឹងវានៅតែមិនទាន់ទៅចូលហ៊ុនសែនអញ្ចឹងគាត់វាបំរើហ៊ុនសែនខំសំរងស៊ីការពិតបំរើហ៊ុនសែនខំសំរងស៊ីពិតប៉ុន្តែកម្លាំងវានៅតែមួយនៅឡើយអានឹងដែលហ៊ុនសែនក៏ខ្លាចសំរងស៊ីតំណឯងអានឹងមួយទៀតនេះសំរងស៊ីក៏ថាណានរណាដែលទទួលច្បាប់ហ៊ុនសែនគឺក្បត់បាក់ក្បត់បាក់មិនត្រូវ
ពួកនេះឯងស្របតាមហ៊ុនសែនមិនផ្ទុយជាមួយសង្គ្រោះជាតិក្រែងសង្គ្រោះជាតិបាក់ប្រឆាំងជាមួយហ៊ុនសែនបើជាឯងស្របជាមួយហ៊ុនសែនឯងប្រឆាំងជាមួយសង្គ្រោះជាតិណែប្រឆាំងជាមួយសង្គ្រោះជាតិនេះឯងមកប្រើហ៊ុនសែនដល់តែពេលកម្លាំងវាមូលវាអត់មានអ្នកដាក់ពាក្យទៅថ្វាយបង្គំសុំហ៊ុនសែនដល់តែវាអត់មានអ្នកដាក់ពាក្យទៅថ្វាយបង្គំសុំហ៊ុនសែនឥឡូវបលឺចាទាំងអស់អសុភិបសោយបលឺទាំងអស់សោយតិចចុះហៀទឹកភ្នែកប្រិយមិត្តបាទខ្ញុំវាអស់សំណោចហេតុនេះបានខ្ញុំបលឺទាំងអស់ដូចដែលខ្ញុំនិយាយនឹងចិត្តជលសារនឹង be friend កុំខ្លាចហ៊ុនសែនមិនដោះលែងកុំខ្លាចហ៊ុនសែនកុំធ្វើតាមហ៊ុនសែនបើហ៊ុនសែនពធូយើងប្រឹងធ្វើឲ្យគាត់ប្រឡែងកុំធ្វើឲ្យគាត់ពធូបើហ៊ុនសែនពធូហ្នឹងគេថាប្រកាច់យកកាច់យកមិនប្រឡែងមកហ្នឹងវិវោវិវោវាតឹងទ្រូងហ្នឹងយើងវាតឹងទ្រូងថាកុំពធូសម្ដេចថាប្រឡែងទៅនៅពធូទៅអីទៀតនេះដូចជាធ្លាប់មានវីដេអូល្បីមួយមាននារីម្នាក់ហ្នឹងមាននារីម្នាក់គាត់ចង់បានឡាយច្រើនគាត់ដាក់កសែងប្រឆោតចឹងគាត់លើកតលាក់លើកតលាក់អ្នកមើល 10.10k ណែអ្នកមើលឲ្យគាត់អគាត់ short screen យកផុស10អ្នកមើលនឹងគេចង់ដឹងតែប្រឡែងស្មោណាហើយចេះតែចាញ់បោកអាយើងវាអត់ចង់ឲ្យលើកតលាក់ទេអ្នកដែលគ្នាទៅចូលមើល 10k 20k ហ្នឹងណាគ្នាមិនចង់ឲ្យលើកតលាក់ទេគ្នាចង់ឲ្យមើលតលាក់ឲ្យពុចទៅមើលវាទៅវាយ៉ាងម៉េចឲ្យវាក់អឺមកឃើញយាក់សោចនឹងមើលអានឹងគឺយើងអត់ចង់ឲ្យសម្ដេចអគ្គមហាសេនាបរិនិជ្ជហ៊ុនសែនប្រកបដោយគតិបណ្ឌិតដ៏ឧត្តមឧត្តមថ្លៃថ្លាខ្ពង់ខ្ពស់ដែលជាមនុស្សដ៏ត្រជាក់សម្រាប់កូនចៅចៅទួតចៅលួតចៅលីជាទេវតាចាប់ធាតមកប្រឋានសកកទេវរិស្ដេចទេវតានឹងពធូទេយើងចង់ឲ្យវាប្រឡែងដូច2017មកប្របាក់ម៉េះអានឹងគង់អត់ទៅទេគង់ខ្លាចបើណាយើងខ្លាចហ៊ុនសែនរឹតកយើងងាប់ហើយឥឡូវតែខ្ញុំប្រើថាអានឹងគេយុទ្ធនាការកំទេចសំនឹងស៊ីដឹកសុកអេសានក៏ថាម៉េច118នាក់ប្រឡែងទាំងអស់ផាច់សំរងស៊ីមួយចេញឥឡូវខ្ញុំសួរមើលតើអ្នកនយោបាយលេខ1ក្នុងសុកខ្មែរពីណាគេបន្ទាប់ដែលថាស្មើគ្នាជាមួយលោកប្រធានកម្មសិក្ខាអានេះលោកប្រធានកម្មសិក្ខាយើងបាត់និយាយព្រោះហ្នឹងគាត់ដល់កំពូលប៉ុន្តែនិយាយកំពូលស្មើគ្នាជាមួយលោកប្រធានកម្មសិក្ខាតើនរណាសោណារាអូអានឹងមែនទេអ្នកណាថាសោណារាហ្នឹងគឺចប់ហើយខ្ញុំអត់ទេខ្ញុំអត់មានអីទេព្រោះថាអេងចៃអៀងអត់ទេអេងចៃអៀងគាត់អ្នកគ្រប់គ្រងបច្ចេកទេសណាអ្នកគ្រប់គ្រងបច្ចេកទេសមិនជាអ្នកមនោគមវិជ្ជានយោបាយទៅឲ្យប្រជាជនហ្នឹងមកគ្រប់គ្រងភ្លុកទឹកភ្លុកដីទេគាត់អ្នកបច្ចេកទេសបើនៅក្នុងភាសានេះហៅ manager អ្នកគ្រប់គ្រងអ្នកចាត់ចែងបាទសំស៊ីអ្នកដឹកនាំកម្មសខាអ្នកដឹកនាំអ្នកដែលនាំឲ្យវាស្លាប់នឹងរស់ចែឥឡូវពីណាហេចែងបញ្ញរិទ្ធអូអ្នកមុទ្ធសាសភៈកវៈតោអរិយតោសម្មាសម្ពុទ្ធសាសអត់ទេនរណាសំរៀងស៊ីចើនរណាចង់តើនរណាដែលឈ្នះសំរៀងស៊ីបានប្រយោជន៍ហ៊ុនសែនចុះបើយើងទៅឈ្នះសំរងស៊ីមានប្រយោជន៍ទេវាអត់ប្រយោជន៍អីទេបើយើងមកឈ្នះសោនរាមានប្រយោជន៍ទេឥឡូវមកខ្ញុំលើកតុងសឲ្យឈ្នះមើលក្នុងនេះមានពីណាចង់ឈ្នះសោនរាខ្លះច័ន្ទសុផលណា
យុវជនតាមបីសេរីភាពខ្ញុំលើកតុងឲ្យឈ្នះមកថាអើយកយកឈ្នះប៉ុន្តែឥឡូវខ្ញុំសួរមើលឈ្នះសូនារាតើវាមានការផ្លាស់ប្ដូរអត់ឬអត់ទេឈ្នះសំរងស៊ីនឹងសំស៊ីគាត់មានដែលគាត់មានដែលចង់ឈ្នះយើងឯណាគាត់មិនទៅតផងគេថាសំរងស៊ីនឹងបកបហាគាត់ក៏មិនទៅតថាអីថាទៅគេថាសំស៊ីក្បត់បកគាត់មិនទៅថាអូសំស៊ីលួចចោចគាត់មិនទៅថាអូសំស៊ីចុះគាត់មិនទៅចង់ឈ្នះយើងណាក្រែងយើងឈ្នះគាត់ឲ្យឈ្នះហើយតើគាត់ប្រកែកផងនឹងហើយយកទៅឲ្យឈ្នះនឹងឥឡូវខ្ញុំសួរមើលឥឡូវសំរងស៊ីឲ្យឈ្នះហើយសួរតើតើយើងវាឈ្នះឥឡូវសួរវាប្រែប្រួលអីនៅវាតើតើឈ្នះហ៊ុនសែនហើយដើម្បីឈ្នះហ៊ុនសែនបានតើនៅអាវុធអ្វីដែលទៅបុកហ៊ុនសែនដូច្នេះគឺមានតែប្រើសំរងស៊ីជាអាវុធពីព្រោះសំរងស៊ីជាមនុស្សដែលហ៊ុនសែនខ្លាចអ្នកដែលឈ្នះសំរងស៊ីមានប្រយោជន៍គឺហ៊ុនសែនហើយអ្នកដែលចង់កំទេចសំរងស៊ីគឺហ៊ុនសែនហើយអ្នកដែលចង់ផាត់សំរងស៊ីចេញពីនយោបាយគឺហ៊ុនសែនពីព្រោះបើឈ្នះសំរងស៊ីបើអាចកំទេចសំរងស៊ីបើអាចផាត់សំរងស៊ីចេញពីនយោបាយហ៊ុនសែនបន្តកាន់អំណាចបើមិនអាចកំទេចសំរងស៊ីផាត់សំរងស៊ីចេញពីនយោបាយទេហ៊ុនសែនបាត់អំណាចពីព្រោះប្រជាជនគាំទ្រសំរងស៊ីកម្មសិការវាច្រើនជាងសរុបសេចក្តីអានេះ logic ណាបងប្អូន logic វិទ្យាសាស្ត្រពិតអត់មានរវើរវាយទេយើងទាញការសន្និដ្ឋានមកចុះនរណាគេខ្លះដែលចង់កំទេចទាត់ចោលផាត់សំរងស៊ីមានក្រុមអត្រឹមត្រូវអញ្ចឹងមិនក្រុមអត្រឹមត្រូវនឹងហ៊ុនសែនជាមនុស្សតែមួយមានពិបាកហ៊ុនសែនចង់កំទេចសំរងស៊ីចង់ផាត់សំរងស៊ីចង់ឈ្នះសំរងស៊ីពីព្រោះកំទេចសំរងស៊ីផាត់សំរងស៊ីចេញពីនយោបាយធ្វើឲ្យហ៊ុនសែននឹងបន្តកាន់អំណាចបាទចុះបើសិនជាខ្ញុំសូនតារាទៅកំទេចសំរងស៊ីមានន័យថាខ្ញុំជាហ៊ុនសែនមនុស្សដែលខ្ញុំនិយាយថាការដែលគេអាចសន្និដ្ឋានថានរណាជាក្រុមណាគេមើលទៅលើសកម្មភាពនិងឆន្ទៈរបស់មនុស្សគេអត់មើលទៅលើមុខគេអត់មើលទៅលើអាវគេអត់មើលទៅលើរូបថតគេកជាមួយសំរងស៊ីទេគេអត់មើលទៅលើរូបថតទៅថតជាមួយសំរងស៊ីថ្ងៃមុនអួតរូបថតគេដែរបានមកសន្លឹកដែរឆ្លៀតឱកាសបាទឆ្លៀតឱកាសមិនមែនឆ្លៀតឱកាសទេលោកប្រធានសំរងស៊ីគាត់ជូនណែពានរង្វាន់មួយហើយបានមិត្តភក្តិគេថតផ្ញើមកខ្លួនណែបានថតអីទេអារូបថតដែលបង្ហោះនឹងគេថតផ្ញើមកទេខ្ញុំគ្មានបានថតអីទាំងអស់បើកុំតាគេថតផ្ញើមកណាកុំអីអត់មានរូបថតជាមួយប្រធានសមស៊ីបង្ហោះទៀតណាមិនស្រួលអត់មានទេខ្ញុំណាអរគុណដែលបានថតហើយផ្ញើមកជូនលោកគ្រូដល់តែពេលចំណុចនឹងប្រិយមិត្តមនុស្សមិនមានកុំវាយតម្លៃទៅលើអាងទៅលើមុខទៅលើបងប្អូនទៅលើមិត្តភក្តិទៅលើសាច់ឈាមវាតម្លៃទៅលើសកម្មភាពឪពុកនិងកូនក៏ដែរឲ្យតែឪពុករំលោភកូនបង្កើតអានឹងខុសច្បាប់ទេកុំវាយតម្លៃទៅលើថានានឹងជាឪពុកកូនតើអត់ទេសកម្មភាពរបស់គាត់គឺខុសច្បាប់រំលោភកូនឯងឪពុកនិងកូនក៏ដែរបើថាកូនលួចលួយអូវឬក៏កូននឹងបាញ់ឪកាត់ឪខ្វះអីនៅស្រុកខ្មែរកូនកាត់ឪមកកភ្លុះឃើញទេកូនកាត់ម៉ែមកកភ្លុះខឹងគ្រឿងញៀននោះអានឹងគឺអត់មាននិយាយថាហេមិនអាចត្រដាក់ទោះបានទេគេមិនអាចទៅកាប់ទេព្រោះអានឹងគេឪនឹងកូនកុំវាយក
អ្វីមកវិនិច្ឆ័យដោយសារតែនឹងមានមួកសង្គ្រោះជាតិមានមាត់ថាស្រឡាញ់សង្គ្រោះជាតិមានអាវផ្លាកសង្គ្រោះជាតិនិងជាមិត្តភ័ក្ដិរូបថតបងប្អូនត្រូវមើលសកម្មភាពជាបងប្អូនក៏ដោយឲ្យតែសកម្មភាពផ្ទុយគ្នាគឺផ្ទុយហើយសកម្មភាពផ្ទុយគឺផ្ទុយអញ្ចឹងចំណុចនេះខ្ញុំចង់ប្រាប់ប្រិយមិត្តឲ្យច្បាស់ឲ្យរត់តែច្បាស់មួយត្រង់ថាក្រោយពេលដែលសកអេសានប្រកាសថា118អ្នកមានសិទ្ធិធ្វើនយោបាយដកតែសំរងស៊ីមួយចេញដូចយកស្បែកជើងទៅវាយក្បាលក្រុមអត្រឹមត្រូវយ៉ាងដូច្នោះដែលសកអេសានចង់ប្រាប់ក្រុមអត្រឹមត្រូវថាណែក្រុមមន់ចិត្តសូវអញឥឡូវអញបង្ហាញឆន្ទៈអញដូចឯងអញ្ចឹងគឺផាត់សំរងស៊ីទាត់សំរងស៊ីកបតិចសំរងស៊ីបើពួកគេជាមេរោគទៅហើយគឺមានតែព្យាបាលនិងដាក់ថ្នាំតែប៉ុណ្ណោះមិនអាចទៅបញ្ជូលមេរោគបានទេមានន័យថាបើពួកគេមានចេតនាដូចហ៊ុនសែនដូចសុកអេសានទៅកំទេចបំបែកបំបាក់សំរងស៊ីកម្មសិក្ខាទៅហើយគឺយើងមិនអាចបញ្ជូលពួកគេពួកគេអត់យល់អត់ចង់យល់ទេពួកគេមកដើម្បីបំបែកតែប៉ុណ្ណោះចប់ដូច្នេះយើងត្រូវធ្វើម៉េចដាក់តពួកបាទអញ្ចឹងខ្ញុំសូមបញ្ចប់នៅរបៀបវរៈទី2តែប៉ុណ្ណេះយើងឈានចូលទៅដល់វគ្គសំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងបាទប្រិយមិត្តបើសិនជាមានសំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងប្រិយមិត្តអាចលើកបាទថ្ងៃនេះមានប្រិយមិត្តទស្សនាបាទជក់ចិត្តចាប់អារម្មណ៍ដោយសាររឿងពិតមែនទេអញ្ចឹងបន្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតវីដេអូសោនតារាទៅដល់ទីណាបាទលីឆាយ share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតវីដេអូសោនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សោនតារាកាន់ប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តបងប្អូនអត់ជឿស្ដាប់ហ៊ុនសែនមើលបើមិនស៊ីបាយលេងឆ្ងាញ់បើហ៊ុនសែនគាត់និយាយតែរឿងសម្លាប់ពេញចាប់មនុស្សយើងនិយាយរឿងសម្លាប់ឯងចាប់អាហ្នឹងវាទៅយើងនៅកំតិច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 វិនិច្ឆ័យសន្តិអាកំតិចជីវិតមនុស្សវាមិនសម្លាប់អាហ្នឹងហើយសម្លាប់កំតិចកំតិចសម្លាប់សម្លាប់កំតិចហើយដល់យើងស្ដាប់បាយមកមកចត់ចត់បាយមកហើយបើយើងធម្មតាអ្នកខ្លះគ្រាន់តែលឺសំឡេងហ៊ុនសែនបោកទូរស័ព្ទចោលចៃដន់ពេកម៉ាព្រោះថាវាកើតរោគចិត្តហ្មងដូចថាថ្នាំពុលរបស់យើងនិយាយដូចជាតិពុលបាញ់ចូលច្រមុះឆ្លក់ហ្មងគាត់នៅចៃដន់នេះដើរដើរទៅចាប់ច្រឡំទូរស័ព្ទវិញរឿងចាស់ដែរទេបើថ្មីវាមានបោកទេមែនទេព្រះនៅព្រះនាមព្រំមនោវណ្ណាបាទនឹងសេរីរតទូរស័ព្ទនៅម្មចាស់ដែរចៃដន់ឮសំឡេងសម្ដេចតាជូកោកកោកកោកបោកពុះបោកពុះបានប្រពន្ធថាឯងមិនចឹងអូឯងច្រឡំដៃមិញវាធ្លោះដៃក៏លាស់ទៅវាធ្លាក់តាមពិតខឹងហ៊ុនសែនបោកទូរស័ព្ទស្ដាប់ហ៊ុនសែនកើតរោគចិត្តបាទអូយគឹមសាន first of all it is was nothing yet នុតរតនាខ្ញុំថាការវិភាគលោកមុនមិនខុសទេបាទដាលីអុយប្រជាធិបតេយ្យបាទដូចជាអត់ឃើញមានសំណួរទេប្រិយមិត្តខ្ញុំរងចាំសំណួរជីណូរីសុក្រិតបាទសុក្រិតអុកខុកអុកឆណែបាទលោកគ្រូសូមស៊ូមអេខាតពេលបាទសួរសួរតែម្ដងឡៃតែសុំខ្ញុំទៅអីសួរសួរយកតែម្ដងណា
សួរមកតើហ៊ុនសែនណាហេតុអ្វីបានជាលោកគ្រូនិយាយថាហ៊ុនសែនកំពុងតែស្ថិតនៅក្នុងភាពអាសន្នអានេះខ្ញុំឆ្លើយឲ្យទៅមើលវីដេអូនៅឡើងវិញព្រោះខ្ញុំឆ្លើយទៅហើយសួរថាអញ្ចឹងតែម្ដងបើឡៃបើសួរថាលោកគ្រូសុំសួរមួយបន្តិចខ្ញុំអានហួសបាត់អម long live បាទ Yusuf Yusuf fat ស្អីគេប្របាក់អានណាបាទ fat chiri ទីនីបាទគាត់ CPP បាទមិនអីទេអាហ្នឹងគេយើងមិនទៅចំទាស់ឲ្យទេការជ័យយោបាទតារាកម្ពុជាវាឲ្យយើងអត់មានទៅចំទាស់រឿងទេប៉ុន្តែអញ្ចេះប្រកួតគ្នាទៅអឺលោកគ្រូលោកប្រធានសមរាសីមកស្រុកខ្មៅវិញមុនចូលឆ្នាំមែនដែរឬទេខ្ញុំអត់ដឹងព្រោះក៏អត់បានកំណត់កាលបរិច្ឆេទជាសាធារណៈបាទច័ន្ទវិរៈបង្កើតរូបភាពគាំទ្ររវាងសម្ដេចតេជោនិងសម្ដេចសខេងដើម្បីបំបែកបំបាក់គឺជារឿងទេវិរៈវិរៈបាយទឹមចូលលេមកទៅបាទវិរៈគាត់ចង់និយាយថាបង្កើត account ដើម្បីបំបែកបំបាក់ហ៊ុនសែននៃសខេងនឹងគឺទៅមករួចទេមានន័យខ្ញុំចង់បញ្ជាក់ថាវិរៈប្រហែលជាគាត់ទើបតែនឹងចូលមើលមិនបានចូលមើលពីដើមទីនឹងមិនបានចូលមើលកន្លែងនេះខ្ញុំបកស្រាយម៉េចបាទខ្ញុំបញ្ជាក់ថាអញ្ចេះខ្ញុំអត់ឯកភាពជាមួយនឹងទិន្នន័យតួលេខហើយខ្ញុំបានហៅតួលេខ 70% 30% នោះគឺជាពាក្យចចាមអារ៉ាមវាមិនមែនជាការពិតទេវាមិនមែនជាការពិតវាជាពាក្យចចាមអារ៉ាមហើយដោយសារតែវាមិនមានប្រភពច្បាស់លាស់និងមិនមានស្ថាប័នច្បាស់លាស់តួលេខនោះនរណាក៏អាចធ្វើបានដែរអានឹងខ្ញុំនិយាយខាងដើមណាណូណែមែនប៉ុន្តែគ្រាន់តែខ្ញុំលើកវិភាគផ្ទាល់ខ្លួនមួយថាវាអត់ពិតប៉ុន្តែវាអាចឆ្លុះបញ្ចាំងពីការពិតរឿងមួយហើយខ្ញុំបានលើកនៅចំណុចផ្ទៃខាងក្នុងនិងផ្ទៃខាងក្រៅផ្ទៃខាងក្រៅបើនិយាយអំពីប្រជាប្រិយភាពសខេងគឺទៅមិនរួចជាមួយហ៊ុនសែនទេបើជាមួយប្រជាជនហ្នឹងហើយផ្ទៃខាងក្នុងសខេងអាចមានប្រជាប្រិយភាពជាងហ៊ុនសែនមែនហេតុអីដោយសារតែហ៊ុនសែននេះ្វ្វីត្បិតតែយើងមើលទៅឃើញគណៈបកប្រជាជនកាន់អំណាចទាំងស្រុងប៉ុន្តែអ្វីដែលគណៈបកប្រជាជនមួយចំនួនគេខ្លាចនោះគឺគេខ្លាចពេលហ៊ុនសែននៅបកនៅហ៊ុនសែនទៅបកទៅហេតុអីបើកណាប្រព្រឹត្តអំពើអាក្រក់ទៅចាប់គេដាក់គុកទៅរំលាយគេទៅក្តោបយកអំណាចម្នាក់ឯងទៅផ្ដាច់ការវាប្រឆាំងទៅនឹងធម្មជាតិរបស់មនុស្សហើយគណៈបកប្រជាជនក៏គេអាចចង់ឲ្យគណៈបកនឹងវាមានចាញ់វាមានឈ្នះទៅជាអមតៈវាមិនមានដូចប៉ុលពតពេលដែលកាន់អំណាចហើយអ្វីៗក៏មានពេលដែលអស់អំណាចហើយវាបានរលីសូនទេប៉ុន្តែអំពើរបស់ហ៊ុនសែនក៏ធ្វើនោះណាគឺវាហាក់បីដូចជាប៉នៅមនុស្សនៅប៉ទៅមនុស្សទៅអញ្ចឹងហ៊ុនសែនដើម្បីប៉នៅបានវាតតែបដូរប្រទេសទៅជាប៉កុម្មុយនីដូចកឹមចុងអ៊ុនអានឹងវានៅរហូតប៉ុន្តែបរៀបចំការបោះឆ្នោតថ្ងៃណាមួយអានឹងវាប៉នៅមនុស្សនៅប៉ទៅមនុស្សទៅបាទអញ្ចឹងចំណុចនេះដែលខ្ញុំធ្វើបទវិភាគថាបើនៅក្នុងគណៈប៉បើបោះឆ្នោតដោយសម្ងាត់អានខ្ញុំថាបើបើយើងចង់ដឹងយើងធ្វើទៅគណៈបកឲ្យគណៈបកប្រជាជនធ្វើទៅខ្លាចអីខ្ញុំអត់មានធ្វើបែកបាក់ទេខ្ញុំវិភាគតាមបែបវិទ្យាសាស្ត្រខ្ញុំថាបើមានការបោះឆ្នោតជាសម្ងាត់ផ្ទៃក្នុងបកប្រហែលជាហ៊ុនសែនមានប្រជាប្រិយភាពមិនឈ្នះសខេងទេប៉ុន្តែបើផ្ទៃខាងក្រៅសខេងទៅមិនរួចជាមួយនឹងហ៊ុនសែនទេអានខ្ញុំថាចឹងតើខ្ញុំអត់មានទៅហើយខ្ញុំបញ្ជាក់ហើយថាខ្ញុំដាក់សញ្ញាសួរទេអានេះលើកើព្រះនាងនៅព្រះនាងលើកើខ្ញុំដាក់សញ្ញាសួរថាតើវាពិតអត់ខ្ញុំឆ្លើយថាវាអត់ពិតហើយជាពាក្យចចាមអារ៉ាមវាមិនមែនពិតទេតួលេខណាស់ក៏អាចសរសេរបានដែរប
តែការវិភាគរបស់ខ្ញុំនេះវាឆ្លុះវាចាំងលើចំណុចនឹងឯងអានេះតែចំិតបើយើងស្អប់ភាពអយុត្តិធម៌ការមិនពិតយើងចាប់ផ្ដើមនិយាយការពិតនឹងភាពត្រឹមត្រូវហើយអ្វីដែលខ្ញុំនិយាយនេះគឺការពិតភាពត្រឹមត្រូវខ្ញុំអត់ទទួលស្គាល់តួលេខនឹងទេហើយខ្ញុំក៏អត់ថាតួលេខនឹងត្រឹមត្រូវដែរហើយខ្ញុំធ្វើការវិភាគទៅតាមផ្ទៃកតាខាងក្នុងកតាខាងក្រៅហើយគណៈបព្វជិជនគឺការពិតមែនឥឡូវយើងសួរមើលនៅលើពិភពលោកនេះបព្វជិជនតបតៃណាដែលកាន់អំណាចតាំងពីភូមិឃុំស្រុកខេត្តប្រសិទ្ធិអីទាំងអស់អត់មានគណៈបកណាមួយវាមិនដែលទេវាមិនដែលវាមិនដែលទេបើទោះបីជាអាមិចក៏ដោយវាត្រូវតែមានមកកៅអី2កៅអីវាមានភាគរយខ្លះទៅបកផ្សេងវាមិនដែលស្អី 100% ទេមែនទេបើសុំបីថាវាមិនដែលហ្មងបងប្អូនវាមិនដែលទេបាទស្អីក៏ដោយវាត្រូវតែមាននេះមួយវាអត់មានអីឥតខ្ចោះទេបើគណៈបកប្រជាជនកាន់អំណាច 100% រាល់ថ្ងៃវាឥតខ្ចោះទៅហើយវាមិនដែលមានណ៎ឥឡូវយើងសួរថាតើមានអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិអត់ចឹងថាវាមានបើវាមានវាគួរតែមានតំណែងរបស់ខ្លួននៅក្នុងស្ថាប័នហើយយើងបើតំណែងរបស់ខ្លួននៅក្នុងស្ថាប័នដូចជាគុំសង្កាត់ដូចជារដ្ឋសភាដូចជាព្រឹទ្ធសភាដូចជាចៅហ្វាយខេត្តដូចជាស្រុកអីវាអត់មានតំណែងផងនឹងបើវាអត់មានតំណែងគណៈបកសង្គ្រោះជាតិនៅក្នុងស្ថាប័នរដ្ឋាភិបាលស្ថាប័នរដ្ឋស្ថាប័នសាធារណៈមានន័យថាវាអត់មានតំណែងគណៈបព្វជិជនទេវាអត់មានតំណែងគណៈបក្សសង្គ្រោះជាតិទេមិនចឹងបើវាមានតំណែងគណៈបក្សសង្គ្រោះជាតិប្រទេសប្រជាធិបតេយ្យតំណែងសង្គ្រោះជាតិគួរតែមាននៅក្នុងឃុំមានអីចុះឥឡូវវាអត់មានសោះហ្នឹងវាអត់មានសោះប៉ុន្តែយើងត្រូវទទួលស្គាល់ថានៅក្នុងប្រទេសកម្ពុជាឥឡូវខ្ញុំមិនបាច់ចាំថា3លានទេខ្ញុំថាឲ្យអន់ទៅចុះខ្ញុំថាឲ្យអន់ឥឡូវថាអេគណៈបក្សសង្គ្រោះជាតិ3លានអត់ត្រូវទេណាថាមានតែ1លានឥឡូវខ្ញុំសួរថា1លានហ្នឹងតំណែងរបស់ខ្លួននៅឯណាតំណែងរបស់ខ្លួននៅណាបើមានប្រជាជនគ្រប់គ្រងមែនវាគួរតែមានមនុស្សនៅក្នុងគណៈបកនៅក្នុងរដ្ឋសភាចឹងហើយទៅមកកៅអីដែរមកកៅអីត្រូវការតែ 50,000 តាវាមិនដែរគណៈបកសង្គ្រោះជាតិអត់មានសោះ 50,000 ហើយលោកយសួរថាមិនអត់មានអានឹងហើយដែលរបបផ្ដាច់ការដែលខ្ញុំចង់និយាយថាគណៈបកប្រជាជនមួយចំនួនក៏គេស្រឡាញ់គណៈបកគេចង់ឲ្យគណៈបកហ្នឹងវាមានភាពអមតៈវាមិនចង់ឲ្យវាបានដូចគណៈបកប្រជាជនណាដូចខ្មែរក្រហមវាកាន់អំណាចទាំងអស់ដល់តែពេលខ្លួននៅបកនៅអំណាចនៅខ្លួនទៅបកទៅឥឡូវហ៊ុនសែនលាយក្បាច់ហ៊ុនសែននៅបកនៅហ៊ុនសែនទៅបកទៅមិនទាំងផ្សេងថៃបាទប្រជាធិបតេយ្យពលរដ្ឋយល់ដឹងអស់ហើយតបោះឆ្នោតទៅបាទយុទ្ធសាស្ត្រក្បត់ជាតិកញ្ជះចិនយួនត្រូវវិនិច្ឆ័យជាស្វ័យប្រវត្តិបាទណែដារ៉ា Richardson ហ៊ុនសែនគូណាស់ផ្ដល់ឱកាសឲ្យសខេងតែពីអាណត្តិមុនបាទប៉ុន្តែហ៊ុនសែនជាមនុស្សលោភលន់ផ្ដាច់ការអានឹងគឺយើងមិនដឹងយើងអត់ដឹងទេបាទប៉ុន្តែខ្ញុំសួរថាខ្ញុំជឿថាមានបងប្អូន CPP មួយចំនួនគាត់ចេះវិនិច្ឆ័យព្រោះមិនមានន័យថា CPP ទាំងអស់សុទ្ធតែជ្រុលនិយមឯណាមែនទេអាចគាត់អាចចេះវិនិច្ឆ័យគាត់ថាលោកគ្រូនិយាយត្រូវថែមថាចឹងពួកគេស្រឡាញ់គណៈបកណាឥឡូវយើងគិតមើលបើហ៊ុនសែនលេងក្បាច់នឹងឥឡូវខ្ញុំសួរបើក្បាច់នឹងមានប្រសិទ្ធភាពហើយជោគជ័យតើហេតុអ្វីបានជាហ៊ុនសែនមិនបន្តក្បាច់នឹងបន្តទៀតហ៊ុនសែនចាំលេងយកក្បាច់ដោះលែងមេសវណ្ណរានឹង11នាក់ហ៊ុនសែនចាំលេងក្បាច់ហៅឲ្យសខេងទៅពធូអង្គការសង្គមស៊ីវិលថាកុំឲ្យទៅអុកឡុក
អ្នកដែលមានសិទ្ធិអ្នកដែលបានចុះបញ្ជីធ្វើសកម្មភាពធម្មតាហ៊ុនសែនចាំទៅបន្ធូរអង្គការសង្គមស៊ីវិលចាំទៅបន្ធូរប្រព័ន្ធផ្សព្វផ្សាយចាំទៅបង្កើតច្បាប់ពីរបីតង់ធ្វើអីដោយសារតែអ្វីដែលហ៊ុនសែនធ្វើនោះវាវាន់កវាធ្វើឲ្យប៉ហ៊ុនសែននៅប៉នៅហ៊ុនសែនទៅប៉ទៅអាខ្ញុំនិយាយការពិតអញ្ចឹងបើនៅក្នុងផ្ទៃគណៈប៉បើការបោះឆ្នោតដោយសុឆន្ទៈសួរថាតើចម្លើយសំណួរសំទោសមិនមែនចម្លើយខ្ញុំសួរសំណួរទៅបងប្អូន CPP វិញអនុរតនាខ្ញុំសួរសំណួរទៅបងប្អូន CPP វិញអសាក់សឿមសុភ័ក្រតើគណៈបកប្រជាជនដែលបោះឆ្នោតជ្រើសតាំងបេក្ខភាពនាយករដ្ឋមន្ត្រីនិងប្រធានគណៈបកជាសម្ងាត់ដែរឬទេបើឆ្លើយសំណួរខ្ញុំបានអានោះណាអានឹងអ្វីដែលសូនតារានិយាយគឺខុសទាំងអស់ប៉ុន្តែបើឆ្លើយសំណួរអានឹងអត់បានទេណាអ្វីដែលសូនតារានិយាយត្រូវទាំងអស់អានឹងវាផ្ទុយវាមានខុសទាំងអស់វាត្រូវទាំងអស់នេះដើរផ្លូវពីរបើយើងដើរផ្លូវខុសវាមិនខុសផ្លូវទេខុសទៅទាំងស្រុងឥឡូវខ្ញុំសួរសំណួរម្ដងទៀតទៅបងប្អូន CPP តើដែលឃើញគណៈបកប្រជាជនបោះឆ្នោតជាសម្ងាត់នៅក្នុងផ្ទៃក្នុងប៉ះណាជ្រើសរើសប្រធានប៉ះនិងជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីដែរឬទេជាសម្ងាត់គឺដាក់ហឹបចឹងទៅទាំងអស់ចូលប្រជុំទៅគូសដោយសម្ងាត់ទៅតលាក់ហើយរាប់មិនបាច់ផ្សាយទេរាប់តើដែលមានម្ដងហើយឬនៅហាវាអត់មានដើរគណៈបកប្រជាជនធ្លាប់មានម្ដងឬក៏បច្ចុប្បន្ននេះតំណែងប្រធានបកហ៊ុនសែននិងបេក្ខភាពនាយករដ្ឋមន្ត្រីហ៊ុនសែនគឺកើតចេញពីការបោះឆ្នោតផ្ទៃក្នុងបកជាសម្ងាត់អានឹងអ្វីដែលសូនតារានិយាយនេះវាខុសប៉ុន្តែបើសិនជាអត់មានទេបញ្ជាក់ថាគណៈបកប្រជាជនហ៊ុនសែនអត់មានប្រជាប្រិយភាពទេបើធ្វើយ៉ាងដូច្នោះគឺហ៊ុនសែនពិតជាមិនអាចជាប្រធានគណៈបកប្រជាជនពិតជាមិនអាចថ្លាយទៅជាបេក្ខភាពនាយករដ្ឋមន្ត្រីបានឡើយដោយសារតែហ៊ុនសែនមិនជឿជាក់និងមិនទុកចិត្តនិងដឹងច្បាស់ថាផ្ទៃក្នុងគណៈបកមិនគ្រប់គ្រងហ៊ុនសែនច្រើនជាងសខេឬសៃឈុំមនុស្សមិនច្បាស់ហើយចាំបាច់អីខ្លាចមិនចឹងដារិតស្តាខ្មែរដើម្បីជាតិខ្មែរចំណុចនឹងយកទៅគិតទៅបាទសូនតារានិយាយបែបវិទ្យាសាស្ត្រអាការបែបវិទ្យាសាស្ត្រ logic តក្កវិជ្ជាគឺជាការផ្ដល់នៅការយល់ដឹងដើម្បីបញ្ចប់នៅភាពស្រអាប់បោកប្រាស់របស់ហ៊ុនសែនប្រិយមិត្តសូម្បីតែបងប្អូន CPP ក៏ដោយដែលពេលដែលគាត់មើលមិនមែនតែមានគណៈបព្វជិជនទេបងប្អូន CPP គាត់មើលសូនតារាគ្រាន់តែគាត់មើលសូនតារានៅចំណុចនេះណាមិនបាច់ខ្ញុំឆ្លើយគាត់ឆ្លើយខ្លួនឯងហើយហើយបើទោះជាបងប្អូនមួយចំនួនគាត់ឆ្លើយគាត់សរសេរនៅក្នុងខមមិននេះណាគាត់ឆ្លើយដោយសារដៃដែរដោយសារគាត់ខឹងខ្ញុំនេះគាត់ចង់ឈ្នះខ្ញុំគាត់ចង់ចាញ់គាត់ចង់គិតពីផ្ចាញ់អានឹងដូចក្រុមអត្រាំត្រូវជាកូនប្រយុទ្ធគាត់គ្រាន់តែចង់ផ្ចាញ់ខ្ញុំទេមែននេះកៃលីតាមពិតទៅគាត់អាចឆ្លើយខ្លួនឯងថាអ่ะមែនវិញហើយមិនគួរគណៈបតិជនមិនដែរបោះឆ្នោតជាសម្ងាត់ត្រឹមត្រូវណាអានឹងគឺជាចម្លើយមួយដែលបងប្អូនយកទៅឆ្លើយខ្លួនឯងទៅខ្ញុំសូមមិនឆ្លើយទេបាទអ
កៃលីធ្លាប់តែស្រែកទៅគេខ្លាចបាទធ្លាប់តែស្រែកទៅគេខ្លាចដល់តែពេលឥឡូវមែនទេដល់តែពេលឥឡូវមាត់កតោបឯណាឥឡូវហ៊ុនសែនស្រែកទៅមានតែគេខ្លាចឥឡូវយើងសួរមើលកាយសមុទ្រយកលបងទៅពួតលុប2ថែមទៀតលុប2ថែមទៀតហ៊ុនសែនថាអូបង្ក្រាបបាត់ល្មើសព្រៃឈើវាលវឹងវាលវឹងបញ្ជាក់ថាអ្នកដែលមើលងាយហ៊ុនសែនមិនមែនពួកយើងទេគឺក្រុមដែលមិនស្ដាប់បញ្ជាគាត់នឹងឯងបាទចន្ទវិរៈគាត់ថាម៉េចបានតែមិនដឹងបាទអាម៉េចបានបងដឹងថាអត់មានបាទខ្ញុំថាមានអត់មានទេបាទការបោះឆ្នោតនេះនឹងវិរៈតែមានគឺវាអាចមាននៅថ្នាក់ផ្សេងផ្សេងវាអាចមាននៅថ្នាក់ដូចជាថ្នាក់ខេត្តថ្នាក់ខេត្តណាបាទតែថ្នាក់ខេត្តគេធ្វើការឡប់ប៊ីអីហើយប៉ុន្តែវាមានដែរគណៈបព្វជិជនវាមាននៅថ្នាក់ដូចជាថ្នាក់ខេត្តវាដូចជាតាមប្រព័ន្ធអង្គការអង្គការដូចជាកាកបាទក្រហមដូចជាណែសហភាពសហព័ន្ធយុវជនកម្ពុជាគេបោះឆ្នោតរើសយុវជនប្រធានតំបន់ប្រធានខេត្តប្រធានក្រុងប្រធានស្រុកអីហ្នឹងវាអាចត្រឹមត្រូវសម្ងាត់របស់គេមែនមែនទេអានឹងយើងនិយាយឲ្យយុត្តិធម៌ចំចំទៅប៉ុន្តែបោះឆ្នោតរើសប្រធានបកវាអត់មានទេវាហួសហើយវាតែស្រាវជ្រាវទៅបាទតើហ៊ុនសែនធ្វើជាប់ឆ្នោតជាប្រធានបកហ្នឹងគេបោះឆ្នោតអីគេបោះឆ្នោតជាកញ្ចប់តើណាបោះឆ្នោតជាកញ្ចប់បោះឆ្នោតជាកញ្ចប់នេះគេដាក់ចេះព្រមនឹងមិនព្រមតើហ៊ុនសែនគឺចេះតែបន្លំទៅទេវិរៈការបោះឆ្នោតឬប្រធានបកនឹងបេក្ខភាពនាយរដ្ឋមន្ត្រីវានៅជាមួយគ្នាទេណាគណៈបកប្រជាជនគេបោះឆ្នោតព្រមនឹងព្រមតើគេបោះឆ្នោតក្តាស់មួយក្តាប់ថាចេះហ៊ុនសែនប្រធានសខេងអនុប្រធានសៃឈុំអនុប្រធានហើយគេដាក់ថាព្រមមិនព្រមបើយើងមិនព្រមឬក៏ព្រមច្រើនជាងមិនព្រមច្រើនជាងគេមិនមែនបោះឆ្នោតឬគូសតែមួយណាគេបោះឆ្នោតតែងតាំងហើយស្រេចហ្នឹងគេតែងតាំងតែហ៊ុនសែនប្រធានសខេងអនុប្រធានសៃឈុំអនុប្រធានអានេះព្រមមិនព្រមឥឡូវយើងសួរមើលបើអត់ព្រមក៏វាហ៊ុនសែនប្រធានសខេងអនុប្រធានសៃឈុំអនុប្រធានបោះឆ្នោតសម្ងាត់នេះគឺចង់និយាយថាប្រគល់ប្រជែងអាហ្នឹងវាមិនមែនប្រគល់ប្រជែងទេកណ្ដាស់វាតែងតាំងរួចស្រេចហើយវាបាននិយាយថាហ៊ុនសែនប្រធានសខេអនុប្រធានរួចហើយបោះឆ្នោតព្រមមិនព្រមមែនតើគេមិនបោះឆ្នោតឬប្រធាននឹងប្រគល់ប្រជែងដូចយើងនៅសមាគមនេះចាញ់នឹងសកលវិទ្យាល័យផងនៅសកលវិទ្យាល័យគេបោះឆ្នោតគេមិនដែរបោះចឹងដែរមែននេះអត់ដូចមិនមែនបោះឆ្នោតខ្ញុំចង់មិនចង់និយាយអំពីថ្នាក់នេះវាអាចយុត្តិធម៌ហើយវាអាចត្រឹមត្រូវហើយដូចជាថ្នាក់មូលដ្ឋានថ្នាក់យុវជននេះនឹងគណៈបុជនគេអាចបោះឆ្នោតត្រឹមត្រូវរបស់គេប៉ុន្តែចង់និយាយអាក្បាលម៉ាស៊ីនធំអត់ដឹងទេណោះហើយឥឡូវទៅមើលទៅវិនិច្ឆ័យអានឹងមើលហើយនេះបានគេមិនបោះឆ្នោតប្រធាននឹងឈរឈ្មោះប្រហែល3នាក់ឈរឈ្មោះប្រធានអ្នកណាបានសម្លេងច្រើននឹងគេប្រធានសម្លេងទី2អនុប្រធានទី1សម្លេងទី3អនុប្រធានទី2មិនក៏គេមិនបោះឆ្នោតណាសម្លេងដូចចឹងទៅដូចជានៅអ្នកអាមេរិកទៅអ្នកណាបានកៅអីអ្នកណាបាននេះទៅវាអត់មានទេគឺក្រដាស់វាមានហើយហ៊ុនសែនប្រធានរួចស្រេចហើយហ្នឹងប្រធានបកអ៊ុស្រេចហើយហ្នឹងទៅមើលអាហ្នឹងឡើងវិញបាទអានេះវាមិនមែនជាអីទេឲ្យឆ្លោយខ្លួនឯងទៅបាទRolex Rain ទំនាយទាយថារីអែគូស្រុកនឹងកុកសស្អីគេគូស្រុកកុកសបាទឧត្តមពិសិដ្ឋស្អីខ្លីខ្លីមក100ប្រព័ន្ធ700អ្នកមានពួកមិនស្មើសัตว์4ក្បាលបាទអឹមហៀងគួងបាទហៀងគួងមនុស្សយើងកុំលោភលន់ពេកធ្លាក់ជ្រោកអាចចលែន
ដូចសាដាមហ៊ូសេនកាដាហ្វីលូនចូលូបាទជាទស្សនៈរបស់គាត់ហាក់លីដែលតើអ្នកណាគេតែងតាំងរឿងអីសួរក្បត់អរគុណលុយរហូតបាទអរគុណបងប្អូន CVP ដែលបានមើលបងប្អូន CVP គាត់មើលច្រើនមិនមែនតិចទេប៉ុន្តែអ្នកខមមិនមានតិចហើយអ្នកខមមិននោះយើងបាច់ទៅបញ្យលទេអាហ្នឹងគឺគាត់ចូលនៅវាយយើងទេប៉ុន្តែអ្នកគេមើលគេយល់កៃលីស្ដាប់លោកគ្រូជក់ចិត្តហ៊ុនសែនចេញក្បាច់អីមកដឹងទាំងអស់បើរួចខ្ញុំទូរនីតិអ្នកស្រាតខោហ៊ុនសែនហ្នឹងគេធ្លាប់មាន CVP គេចង់និយាយថាខ្ញុំអត់ធ្វើទេបានអព្រុះខ្ញុំធ្លាប់និយាយច្រើនដងហ្នឹងគេសួរថាមើលអាឆ្កែរត់ចោលស្រុកហើយរាល់ថ្ងៃហ្នឹងបានធ្វើអីមានទូរនីតិអីខ្លះហើយបានជាស្រែកលោឡាព្រុះក្រៅរបងរាល់ថ្ងៃហ្នឹងណាដល់ខ្ញុំឆ្លើយថាខ្ញុំគ្មានទូរនីតិបនស័កអីទេទូនីតិរបស់ខ្ញុំតែ2គត់ទី1ស្រាតខោហ៊ុនសែនមែនទេសុផាន់នួនទី2ជាអំពូលភ្លើងមិនបានថាអញ្ចឹងស្រាតខោហ៊ុនសែនគឺមានន័យថារាល់ភាពទុច្ចរិតល្បិចកិច្ចកលរបស់ហ៊ុនសែនគឺត្រូវបានលាតត្រដាងដោយសន្តារាជាអំពូលភ្លើងគឺផ្ដល់នៅចំណេះដឹងបញ្ញានៅក្នុងខួរក្បាលដែលឲ្យយើងមានភ្នែកអាចមើលធ្លុះនៅល្បិចកិច្ចកលហើយនៅពេលណាដែលយើងមើលឃើញធ្លុះនៅល្បិចកិច្ចកលនាំឲ្យយើងឈប់គាំទ្រនៅពេលដែលប្រជាជនកម្ពុជាទូទាំងប្រទេសឈប់គាំទ្រវាដូចទូរស័ព្ទណូគីអញ្ចឹងបងប្អូនទូរស័ព្ទណូគីឥឡូវឈ្នះ Samsung មានមិនបាននៅសល់តែ N.7 ដោយសារមនុស្សឈប់ប្រើមនុស្សឈប់ស្រឡាញ់នៅពេលមនុស្សឈប់ប្រើមនុស្សឈប់ស្រឡាញ់ហើយនឹងវាបាត់ឯងស្អីក៏ដោយអ្នកនយោបាយក៏ដោយសាសនាក៏ដោយសាសនាដែលយើងថ្វាយបង្គំជំនឿក៏ដោយឲ្យតែមនុស្សឈប់ប្រតិបត្តិឈប់ជឿអាសាសនានឹងបាត់ឯងហ៊ុនសែនក៏ដោយឲ្យតែមនុស្សនឹងឈប់គ្រប់គ្រងដោយយល់ច្បាស់អំពីភាពទុច្ចរិតអគុណធម៌សាហាវព្រៃផ្សៃរបស់គាត់អានឹងវាមិនយូរមិនឆាប់ទេអញ្ចឹងបានជាសោនតារាណាលើកើព្រះនាងបានជាសោនតារានិយាយម្ដងហើយម្ដងទៀតថាស្ដាប់សោនតារាកាន់ប្រាជ្ញាស្ដាប់គឹមវាសនាកើតគួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តណាបាទវីដេអូសោនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការពិតការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះឯការយល់ដឹងទៅដល់ទីណានឹងហើយដែលហ៊ុនសែនចប់ទៅដល់ទីនោះបាទអញ្ចឹងប្រិយមិត្តដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនេះចុះបាទព្រោះឆ្លើយសំណួរច្រើនហើយសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ប្រិយមិត្ត share វីដេអូសោនតារាទៅកាន់ប្រិយមិត្តដទៃទៀតវីដេអូសោនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សោនរាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតគូក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តយើងជួបគ្នាសារជាថ្មីម្ដងទៀតតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី